នៅក្នុងពុទ្ធដីកាមួយ ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងម្ដាយរបស់ព្រះកុមារកស្សបៈ ព្រះអង្គសម្ដែងថា អត្តាហេអត្តណោនីថោកោហេនីថោបរោសយា អត្តនាហេសុតន្តេនៈនីថੰលបតិទុលភាំង។ ញាតិញោមធ្លាប់ឮដែរ គេថាហ្នឹង អត្តាហេអត្តណោនីថោ ខ្លួនជាទីពឹងរបស់ខ្លួន កោហេនីថោបរោសយា អ្នកផ្សេងមិនអាចជាទីពឹងជំនួសខ្លួនបានឡើយ។ កោហេនីថោបរោសយា អ្នកដតីមិនដេចរានឹងជាទីពឹងបាន ឃើញទេ? អត្តនាហេសុតន្តេនៈនីថੰលភតិទុលភាំង ខ្លួនដែលជាទីពឹងវឹកហាត់ល្អហើយ ខ្លួនដែលវឹកហាត់អប់រំល្អហើយ រមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោក។ ញោមកុំសេរីទៀតបានហើយ កុំឲ្យឡងប៉ុណ្ណឹងហើយ មិញល្អហើយតា។ បាទ អត្តនាហេសុតន្តេនៈនីថੰលបតិទុលភាំង ខ្លួនដែលវឹកហាត់ល្អហើយ រមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោក។ ញាតិញោមអើយ អើញាតិញោមយល់ទេ? យល់ទេ? អេបើយល់ងាលចប់ចេះ យល់ទេ? អត់យល់ទេ មិនថាយល់ទេ ឥឡូវអត់វិញហ៎។ បាទ អញ្ចឹងពគាថានេះឆ្លោះប្រចាំងអំពីខ្លួនយើងតែម្ដងណាញាតិញោម។ អាត្មាចង់លើករឿងរ៉ាវមេដាព្រះកុមារកស្សបៈបន្តិច ហេតុអីបានចេញមកគាថានេះ? ក្នុងសម័យពុទ្ធកាល ព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តចេតពុន វត្តចេតពុនណាញោម។ នាងធីតាម្នាក់ដែលជាកូនសេដ្ឋី ហៅថាសេដ្ឋីធីតា គាត់មានបំណងជ្រះថ្លាក្នុងពុទ្ធសាសនាតាំងពីនៅក្មេងម្លេះ បាទ តាំងពីនៅក្មេងម្លេះ បំណងចង់បួសជាភិក្ខុនី ព្រោះសម័យព្រះអាចបួសភិក្ខុនីបានណាញោមណា តើចង់បួសជាភិក្ខុនី ញោមបន្ថយតិចញោម។ បាទ ដល់ពេលបំណងចង់បួសជាភិក្ខុនី មេដាបៃតាមិនឲ្យបួស ហើយនាងនោះស្អាតណាស់ញោម ស្អាតណាស់ ប៉ុន្តែដឹងមុខមិនព្រោះស្អាតណាញោម។ ញោមនៅនេះមុខអត់ដូចគាត់ទេ ស្អាតណាស់នាង ស្អាតណាស់ សេដ្ឋីធីតា បាទ កូនរបស់សេដ្ឋីនៅក្រុងរាជក្រឹស។ ដល់ម្ដាយឪពុកមិនឲ្យបួស នឹកឃើញថាចាំមានប្តី ចាំសុំប្តីទៅបួស ស្រីស្រីកាលនោះអាចបួសបានភិក្ខុនី ញោមដែលលើដែរ ភិក្ខុនីដែលលើដែរ ភិក្ខុនីដែលលើដែរ ហ្នឹងហើយ។ ភិក្ខុនីបានន័យថាស្រីស្រីចូលបួស តើភិក្ខុបានន័យថាប្រុសប្រុស សាមណេរ សាមណេរប្រុសប្រុស ដល់សាមណេរី សាមណេរស្រីស្រី សាមណេរីបានន័យថាអ្នកក្រោមអាយុ20ចូលបួស សាមណេរអ្នកក្រោមអាយុ20 ប៉ុន្តែមនុស្សប្រុស ដល់ភិក្ខុនីមនុស្សស្រីលើអាយុ20ចូលបួស ដល់ភិក្ខុគឺមនុស្សប្រុសអាយុលើ20ចូលបួស។ យល់ទេញាតិញោម? យល់ទេ? តិចអត់យល់ យល់ហ៎? បាទ អញ្ចឹងដល់ពេលក្រោយមក គាត់មានស្វាមី ស្វាមីនោះក៏ជាអ្នកដែលមានចិត្តសមាទិដ្ឋិដូចតានាងនឹងអញ្ចឹង តែដោយសារប្រពន្ធចេះតែនឹកឃើញតែសុំតែប្តីទៅបួសរហូតណា សុំតែប្តីទៅបួស ប្តីក៏មិនទៅប្រកែកប្រណាំងអីជាមួយប្រពន្ធ គាត់ថាឯងជ្រះថ្លាទៅបួសក៏ទៅបួសទៅ មិនអីទេ ទុកការងារផ្ទះគ្រប់គ្រងអីទុកឲ្យខ្ញុំ។ នាងក៏សម្រេចចិត្តទៅបួសទៅ។ ញោម ញាតិញោមអើយ អើយញាតិញោម បួសហើយណា ទៅបួសហើយណានាងនោះ ទៅបួសហើយ បួសតែបួសភិក្ខុនីក្នុងសំណាក់ទេវទត្ត បួសខុសកន្លែង មិនមែនឲ្យតែបួសចេះត្រូវកន្លែងទេណាញោម មានបួសខុសកន្លែងដែរតា ពេលខ្លះបួសខុសវត្តខ្លះ សុំសិលខុសវត្តដែរតាញោម សុំសិលចំអាសិលកាចខុសវត្តហ្មង សុំសិលកាចហ្មង។ បាទ អញ្ចឹងដល់ពេលចូលទៅបួសសំណាក់ភិក្ខុនីដែរ តែក្នុងអាវាតរបស់ទេវទត្ត។ ញាតិញោមដែលឮទេវទត្តទេ? ទេវទត្តហ្នឹងពេលដែលលោកបំបែកចេញពីពុទ្ធជាម្ចាស់មក លោកមានសាវកមានអីចឹងដែរណា ទេវទត្តណា។ យើងថាទេវទត្តមនុស្សខូច ប៉ុន្តែខូចប៉ុន្តែមានសាវក តើមានសាវកហើយមានរិទ្ធជាលោកីទៀត អាចញ៉ាំងរិទ្ធបានណាទេវទត្តណាញោម ហើយមានភិក្ខុ មានភិក្ខុនៃបរិវារអីចឹងដែរ ដូចតែពុទ្ធចឹងហ្នឹង តែចូលនៅក្នុងសំណាក់ទេវទត្តជាភិក្ខុនៃដូចគ្នា បួសដូចគ្នាអញ្ចឹង អត់មានខុសគ្នាទេ ដូចគ្នាអញ្ចឹង។ ប៉ុន្តែនាងមានកមុនពេលដែលទៅបួស ញោមស្គាល់មានកទេ? ចេះតែសួររហឹកហែ បានន័យថានាងមានកតែនាងអត់ដឹងខ្លួន មានកជាមួយនឹងស្វាមីនៅផ្ទះនោះ ប៉ុន្តែអត់ដឹងខ្លួនថាមានកទេ តែសុំប្តីទៅបួស ប្តីឲ្យបួស ទៅបួសទៅវាអត់ដឹងថាខ្លួនឯងមានកនៅក្នុងផ្ទៃទេ ក៏ចូលទៅបួសជាភិក្ខុនី។ តើបួសយូរទៅវាអាក្បាលពោះចេះធំទៅណាញោម ញោមអើយណា អាក្បាលពោះវាចេះធំទៅធំទៅ ដល់ពេលក្បាលពោះចេះធំទៅ ដឹងខ្លួនឯងមានផ្ទៃហ្មង ដល់ដឹងខ្លួនឯងមានផ្ទៃ ភិក្ខុនីទាំងឡាយហ្នឹងយករឿងហ្នឹងទៅទូលដល់ទេវទត្ត។ ទេវទត្តឮរឿងហ្នឹងក៏ភ័យព្រួយ ខ្លាចស្អុយ ខ្លាចបែកការគេថាសាវកទេវទត្តអាក្រក់អញ្ចេះអាក្រក់អញ្ចោះ អញ្ចឹងក៏ឲ្យហៅនាងហ្នឹងមក ហើយសួរនាំនាងហ្នឹងថា ខ្ញុំអត់មាន ខ្ញុំកណាអត់មានធ្វើអីខុសនៅក្នុងភេទជាសង្ឃហ្នឹងទេ តែខ្ញុំកណាមានកូននេះ មានតាំងពីនៅផ្ទះឯណោះ តែអត់ទេ អត់អាចទុកបាន បើទុកគេប្រកាសជាថាភិក្ខុនីសាវកទេវទត្តហ្នឹងជាមនុស្សដែលអបលៈ ជាមនុស្សដែលលមុខមកត្រត្រង់ ហើយមានក ចឹងអត់បានទេ ឲ្យភិក្ខុនីទាំងឡាយហ្នឹងផ្សឹកនាងហ្នឹងវិញទៅ។ តែដល់នាងហ្នឹងថាទេ ខ្ញុំកណាមកបួសនេះមិនមែនបួសឧទ្ទិសឲ្យទេវទត្តទេ ខ្ញុំកណាមកបួសនេះបួសឧទ្ទិសឲ្យប្រសាស្ដា។ តារឿងអីដែលត្រូវផ្សឹកខ្ញុំកណាអញ្ចឹង? ឥឡូវបើចង់ផ្សឹកខ្ញុំកណា ត្រូវបញ្ជូនខ្ញុំកណាឲ្យទៅជួបប្រសាស្ដាសិន។ ទេវទត្តតើឥឡូវឲ្យភិក្ខុនីជូនទៅរកសមណៈគោដមទៅ ឲ្យស្អុយឲ្យលួយសមណៈគោដមទៅ កុំមកស្អុយឲ្យលួយយើងនេះ។ ភិក្ខុនីក៏នាំនាងនឹងទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ នៅឯវត្តចេតពុនញោម។ ព្រះពុទ្ធអង្គជាម្ចាស់ ព្រះអង្គប្រមើលមើលឧបនិស្ស័យរបស់សត្វ ឃើញនាងនឹងបើអត់អំពីតថាគត គ្មាននរណាសង្គ្រោះនាងនឹងបាន ហើយនាងនឹងនឹងកឡក់ចិត្ត កឡក់ចិត្តត្រង់ថា ដែលជ្រះថ្លាចង់សាងព្រោះនេះតាំងពីនៅក្មេងម្លេះហើយ បើមិនមានតថាគតសង្គ្រោះទេ នាងនឹងកឡក់ចិត្ត ថ្ងៃក្រោយមិនបានសម្រេចព្រះអរហន្តទេ ព្រះអរហន្តីទេ។ អញ្ចឹងក៏ព្រមចាំទទួលនាងនឹង នាងភិក្ខុនីនឹង ដល់ពេលភិក្ខុនីនឹងមកដល់វិហារវត្តចេតពុន ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ព្រះអង្គត្រាស់នឹងឧបល័យ។ ញាតិញោមដែលឮនាមឧបល័យហ៎? ញាតិញោមភូមិព្រីងដែលឮនាមឧបល័យហ៎? ឧបល័យ អូទេសក្រ3 អូដែលឮដែរហ្នឹង។ ព្រះឧបល័យ អេតតកៈផ្នែកខាងវិន័យ អ្នកកាត់ក្តី អ្នកវិនិច្ឆ័យ អ្នកយល់ អ្នកដឹងពីព្រះវិន័យ។ អញ្ចឹងព្រះអង្គត្រាស់ហៅឧបល័យ ឲ្យរឿងនេះទៅឧបល័យអ្នកវិនិច្ឆ័យ។ ដល់ភិក្ខុនីឧបល័យពិបាកវិនិច្ឆ័យណា រឿងគេមានផ្ទៃពោះហ្នឹងមិនស្រួលទេណាញោម តែវិនិច្ឆ័យមិនស្រួលកុនបដោយ។ អញ្ចឹងបានព្រះឧបល័យថា ឥឡូវនេះមានទៅហៅបរិស័ទធំធំ មហាបាសក មហាបាសិកា អ្នកឧបត្ថម្ភសាសនាធំធំ ដើម្បីមកវិភាគ មានលោកសេដ្ឋីអនាថបិន មានប្របាទប្រសេនតិកោសល ហើយនឹងមានឧបាសិកាវិសាខា។ ដល់គិតទៅភិក្ខុនីមានតែបាសិកាវិសាខាអាចវិភាគបាន គេអាចមើលដៃ មើលជើង មើលផ្ចិតនេះក្បាលពោះនឹងបាន ដឹងថានាងនឹងមានកតាំងពីពេលណា។ អញ្ចឹងភារៈនេះក៏បកលឲ្យទៅឧបាសិកាវិសាខា។ ញាតិញោមដែលលើឧបាសិកាវិសាខាដែរ? ដែលលើដែរ? នាងស្អាតណាស់ ស្អាតណាស់ បើដឹងថាស្អាតដែរ ប៉ុន្តែដឹងមុខម៉េច បើដឹងស្អាតណាស់។ បាសិកាវិសាខាគាត់វិភាគ ឲ្យគាត់ពិនិត្យ អញ្ចឹងឲ្យគេបាំងវាំងននឲ្យសពគ្រប់ទៅ គាត់នៅក្នុងវាំងននទីស្ងាត់ជាមួយនឹងភិក្ខុនីដែលមានផ្ទៃពោះហ្នឹង គាត់ពិនិត្យមើលអស់ គាត់ពិនិត្យមើលអស់ហើយ គាត់ដឹងថានាងនេះមិនមែនមានកូននៅក្នុងភេទជាបព្វជិតទេ នាងនេះមានកតាំងពីមិនតាន់ចូលសាងភ្នោះម្លេះ សួរថ្ងៃសាងភ្នោះ សួរថ្ងៃដែលចូលមកជាបព្វជិតហ្នឹង។ អញ្ចឹងដឹងវិនិច្ឆ័យ ដឹងស្រីស្រីគ្នាឯងដឹងហើយមែនទេញាតិញោមណោះ? មានតែអាត្មាទេមិនសូវដឹងខ្យល់អី បើញោមញោមអីដឹងហើយមែនទេញាតិញោម? ថ្ងៃណាចូលចាប់កណើត ថ្ងៃណាចាញ់ក ថ្ងៃណាតាំងក ប្រមាណខែ។ អញ្ចឹងបាសិកាវិសាខាគាត់បានជ្រាបរឿងហ្នឹងហើយ ក៏ប្រកាសប្រកេនចំពោះព្រះឧបល័យ ឧបល័យវិនិច្ឆ័យក្តីរឿងនេះ ភិក្ខុនីនេះអត់មានត្រូវអាបត្តិអីទាំងអស់ អត់មានត្រូវអាបត្តិអីទេ អត់មានសៅម៉ងសិលអីទេ អត់មានធ្វើឲ្យដាច់ដោច ឬក៏មិនទិលសៅម៉ងអីនៅក្នុងវិន័យនៃការទ្រទ្រង់នៃសិលរបស់ភិក្ខុនីនេះទេ។ អញ្ចឹងឈ្មោះថានាងហ្នឹងនៅជាបព្វជិតភិក្ខុនីសិលដ៏បរិសុទ្ធដដែល ឃើញទេញាតិញោម? ញាតិញោមអើយ ចុះធ្វើម៉េចឥឡូវបើកូននៅក្នុងផ្ទៃ បើកូននៅក្នុងផ្ទៃនៅជាភិក្ខុនី អញ្ចឹងក៏ប្របាទប្រសេនតិកោសលក្នុងនាមជាបច្ចៅក្រុងសាវត្ថី អនាថបណ្ឌិកសេដ្ឋីក្នុងនាមជាមហាបាសកឧបត្ថម្ភសាសនាដ៏ធំនៅក្នុងក្រុងពរាណសីសាវត្ថី នាងវិសាខាត្រូវតែផ្សព្វផ្សាយព័ត៌មាននេះឲ្យបរិស័ទដឹង កុំឲ្យមានការអអន់សពុនចិត្តថាមកបួសភិក្ខុនីស្រាប់តែពោះធំ អ្នកបួសមិនទៅពោះធំ ឃើញទេ? មិនសូវស្រួល។ អញ្ចឹងឲ្យដឹងថាវិន័យនេះអត់មានបញ្ហាទេ តែមិនឲ្យភិក្ខុនីនិមន្តបិណ្ឌបាតទៅណាមកណាទេ នៅចាំនៅពេលសម្រាលករួចចាំនិមន្តបិណ្ឌបាត។ បើស្ដាប់មើលទៅវេទនាណាញាតិញោមញាតិញោមអើយញាតិញោមវេទនាណាមែនទេញាតិញោមណោះភិក្ខុនីឲ្យមានផ្ទៃពោះយើងគិតមើលពិបាកណាហ្នឹងពិបាកនេះសំណាងដែលអាត្មាអត់ពោពោះបើសិនភិក្ខុប្រុសពោពោះដែរហ្នឹងងាប់ហើយមិនស្រួលទេអញ្ចឹងនៅពេលដែលកនេះគ្រប់ខែកនេះគ្រប់ខែស្រាប់តែប្រសូតថ្ងៃដែលប្រសូតប្របាទប្រសេនតិកោសលលោកនិមន្តក្បែរលោកយាងក្បែរកុដហ្នឹងចាប់លើសលេងក្មេងយំដល់លើសលេងក្មេងយំចេញពីកុដលោកប្របាទប្រសេនតិកោសលសងាក់ចិត្តមកទេសំលេងនេះបើអ្នកមិនជ្រះថ្លារិះគន់ព្រះសម្មាសម្ពុទ្ធហើយកុដលោកស្រីណាមានកូនយំដូចអ្នកគ្រប់គ្រងផ្ទះនោះមិនសមទេមិនល្អទេនេះយើងស្ដេចផែនដីយល់ធម៌អាមានធម៌មានវិន័យយល់ដឹងកិច្ចកលចុះអ្នកដែលមិនតាន់ជ្រះថ្លាមកដើរកាត់ក្បែរកុដលោកឬក្មេងយំងាក់ងាក់អញ្ចឹងងាប់ហើយគេលែងជ្រះថ្លាអញ្ចឹងមានតែសុំអនុញ្ញាតព្រះសម្មាសម្ពុទ្ធហើយនឹងសុំនាងភិក្ខុនីនឹងសុំយកកូនយកទៅចិញ្ចឹមស្ដេចផែនដីសុំញោមញាតិញោមញាតិញោមដឹងយល់រឿងហ្នឹងអត់ទេបើយល់មិនយល់ស្មានមិនដឹងទេទៅហើយទៅគ្រប់ម៉ោងអេវ៉ាំងហើយណាទៅហើយតាមរឿងបន្តិចទៅដឹងហើយណាតិចទៀតដល់កន្លែងព្រោះហើយដល់ពេលប្របាទប្រសេនតិកោសលលោកសុំយកកូននឹងទៅអញ្ចឹងមានហ៊ានប្រកែកណាអត់ទេណាញោមស្ដេចណាស្ដេចផែនដីណាយកកូននឹងយកទៅចិញ្ចឹមដាក់ឈ្មោះថាកស្សបៈណាកស្សបៈដល់អញ្ចឹងទៅហៅនាមពេញថាកុមារកស្សបៈញាតិញោមដែលឮពនាមលោកទេកុមារកស្សបៈញាតិញោមដែលឮពនាមលោកទេដែលឮដែរព្រះកុមារកស្សបៈនេះណាក្រោយមកជាព្រះអរហន្តណាញោមមានបញ្ញាឲ្យដោះស្រាយជាមួយប្របាទបាយាសិអូព្រោះណាចាំមើលថ្ងៃណាមានពេលមុនមកទៀតមកទេហៅស្ដាប់ពេលដែលដោះស្រាយមួយព្រះបាទបាយាសិមែនទេញាតិញោមលោកចាធ្លាប់ឮទេអូដោះស្រាយឈ្ងុយណាព្រោះណាជាមួយព្រះកុមារកស្សបៈនិងប្របាទបាយាសិអូអស់ចាណាបើមិនទេចាំថ្ងៃក្រោយព្រោះទេរឿងម្ដាយរបស់លោកឯងមែនទេញាតិញោមមែនទេរឿងរបស់លោកណាតើអញ្ចឹងដាក់ឈ្មោះថាព្រះកុមារកស្សបៈជាកូនចិញ្ចឹមរបស់ប្របាទបសេនតិកោសលឃើញទេញោមដល់ពេលត្រឹសបន្តិចអាយុជិត10ឆ្នាំរត់លេងជាមួយក្មេងៗនៅក្នុងវាំងហ្នឹងវាយអាក្មេងៗក្នុងវាំងហ្នឹងយំដល់វាយយំអាក្មេងៗហ្នឹងវាថាវាទៅប្រាប់ម៉ែដោះវាថាម៉ែដោះឯងមើលអាកូនអត់ម៉ែអត់ឪវាយខ្ញុំអាក្មេងនោះគេថាទៀតអាកូនអត់ម៉ែអត់ឪមកវាយខ្ញុំដល់យូរទៅគិតខ្លួនឯងចុះមិនអញអត់មានម៉ែមានឪចឹងដល់គេថាអញ្ចឹងពិចារណាសង្វេគខ្លួនណាញោមញាតិញោមអើយញោមណាអាកូនអត់ម៉ែអត់ឪមិនស្រួលទេណាអាត្មានៅពីក្មេងក៏ណាគេថាអាកូនអត់ឪប៉ុណ្ណឹងដូចចង់អន់ចិត្តខ្លួនឯងណាញោមបើយើងអត់មែនគេថាត្រូវដំបូងចង់អន់ណាបើយើងអត់ឪមែនព្រមទួលហើយដល់គេថាអាកូនអត់ម៉ែអត់ឪវាយខ្ញុំព្រះកុមារកស្សបៈឆ្ងល់ទៅសួរប្របាទប្រសេនតិកោសលព្រះរាជាហ្នឹងណាដោយគិតរាជាជាប្របីតាជាឪពុកតែចង់ដឹងតែមួយណាម៉ែដឹងតែហ្នឹងឪឯងប៉ិនដឹងខ្លួនឯងតែហ្នឹងឪប៉ុន្មានឪបកើតណាឪយកមកចំឡើងតូចមកតែមិនដឹងថាម៉ែមួយណាហើយអ្នកក្នុងវាំងដៀលថាអាកូនអត់ម៉ែអត់ឪអញ្ចឹងចូលទៅទូសួរបពិតប្របីតាសុំប្របីតាជួយប្រាប់ទូលបង្គំជាខ្ញុំម្ចាស់ តើម្ដាយរបស់ទូលបង្គំមួយណា? ប្របាទប្រសេនតិកោសលខំចង្អុលទៅម៉ែដោះណូណូណូនាងនោះម្ដាយណូម្ដាយកូននោះសួរម្ដាយខ្ញុំមានតែមួយទេកុំចង្អុលច្រើនពេកចុះមេដោះច្រើននោះញោមម្ដាយទូលបង្គំមានតែមួយទេតានេះនេះម្ដាយនោះថាម្ដាយនោះថាម្ដាយដែរនោះថាម្ដាយអត់ទេអត់ទេមានមួយទេព្រះរាជាខំកុហកឡើងជិត10ឆ្នាំទីបំផុតព្រះកុមារកាសបៈទូលព្រះរាជាថាបពិតព្រះបិតាសុំព្រះបិតាឈប់កុហកបុត្រទៀតទៅចូលប្រាប់បុត្រឲ្យត្រង់មកថាមួយណាជាមេដារបស់ទូលបង្គំមើលទៅកូននឹងចេះតែឆ្លិចសួររហូតក៏ព្រះបាទបសេនតិកោសលលោកប្រាប់ត្រង់ថាតាមពិតម្ដាយរបស់បុត្រគឺជាភិក្ខុនីនៅក្នុងវត្តឯនោះរៀបរាប់រឿងរ៉ាវនឹងប្រាប់ទៅបានកូននឹងសង្វេគខ្លួនឯងដែលសង្វេគខ្លួនឯងសុំបបាទបសេនតិកោសលទៅបួសហ្មងញោមញាតិញោមអើយញាតិញោមអ្នកដែលពេលសុំបបាទបសេនតិកោសលទៅបួសព្រះបាទបសេនតិកោសលមានបតីសបាយព្រោះបានបុត្រដែលទៅបួសជាប់សាច់ជាប់ឈាមជាញាតិនៅក្នុងសាសនានេះត្រង់ហ្នឹងញាតិញោមអាត្មាចង់និយាយរឿងហ្នឹងបន្តិចឲ្យញោមស្ដាប់ព្រះបាទបសេនតិកោសលចង់ភ្ជាប់សាច់ឈាមពុទ្ធសាសនាណាណាញាតិញោមតែមិនដឹងជាប់អាម៉េចដល់ពេលយកកូននឹងមកចិញ្ចឹមឬតែកូននឹងទៅបួសជាប់សាច់ជាប់ឈាមពុទ្ធសាសនាអ្នកដែលអត់មានញាតិបួសអត់មានកូនបួសអត់តាន់ជាញាតិពុទ្ធសាសនាទេចម្រើនពរញាតិញោមឲ្យបានជ្រាបបានតែពុទ្ធបរិស័ទទេឮហ៎ញោមតែបើមានកូនមានប្តីមានញាតិទៅបួសញោមជាញាតិរបស់ពុទ្ធសាសនាហ្មងឮហ៎ញោមដូចម៉ែអាត្មាសញាតិដែរពុទ្ធសាសនាមានកូនមកបួសប៉ុន្តែគាត់មិននៅគាត់ស្លាប់ទៅគាត់ខ្ជិលនៅយូរខ្មាស់ញាតិញោមជាប់ជាតិពុទ្ធសាសនាគាត់ស្លាប់ជាង20ឆ្នាំហើយញោមដល់ពេលព្រះកុមារកាសបៈសុំទៅបួសព្រះបាទប្រសេនតិកោសលសบายចិត្តអូបានកូនឯងបួសបៃតាអណាស់កូនហើយបានភ្ជាប់សាច់ឈាមជាញាតិរបស់ពុទ្ធសាសនាហ្នឹងព្រះបាទប្រសេនតិកោសលណាចង់ជាប់ញាតិណាណាឮថាបួសអហើយមិនត្រឹមតែប៉ុណ្្នឹងទេណាញាតិញោមមានដែលដឹងប្រវត្តិទេដែលព្រះបាទបសេនតិកោសលនេះចង់ជាប់ជាញាតិរបស់ពុទ្ធទៀតបានទៅស្ដីទៅដឹងនាងវាសភៈខត្តយានោះដែលបានកូនម្នាក់ឈ្មោះព្រះបាទវិឌូរភៈនោះញោមញាតិញោមដែលលើដែរញោមចាំថ្ងៃក្រោយទៀតចាំទេសរឿងហ្នឹងជាប់សាច់ឈាមជាមួយនឹងក្រុងកបិលភ័ស្ហើយដល់នាងវាសភៈខត្តយានេះមិនមែនខ្សែរាជវង្សទៀតអ្នកបម្រើក្នុងវាំងតាអូក្រោយមកឆ្លោះគ្នាឡើងនិយាយសុំរងចាំវគ្គបន្តរឿងហ្នឹងទេរឿងនេះទេអត់ទេរឿងនោះទេបាទណែព្រះកុមារកាសបៈលោកបានចូលទៅបួសជាសាមណេរណាជាសាមណេរដល់ពេលបានសាងភ្នោះហើយរៀនកម្មដ្ឋានញោមក្នុងបច្ចុប្បន្នដល់តិចមួយញាតិញោមទៅរៀនកម្មដ្ឋានក្នុងសំណាក់ព្រះបរមសម្ពុទ្ធក្រោយមកបានយកទីស្ងប់ស្ងាត់ទីព្រៃជាវត្តបដិបត្តិមិនយូរប្រមាណព្រះកុមារកាសបៈបានសម្រេចព្រះអរហន្តទាំងនៅវ័យក្មេងហ្នឹងទៅឃើញទេញាតិញោមញាតិញោមដល់ពេលបានសម្រេចព្រះអរហន្តនៅវ័យក្មេងចំណែកនាងជាភិក្ខុនីដឹងថាកូនធំហើយដឹងថាកូនមកបួសទៀតចង់ជួបកូនណាស់ប៉ុន្តែកូនអត់ជួបដឹងថាកូនឈ្មោះកុមារកាសបៈដឹងទៀតតែកូនអត់ជួបហេតុអីបានកូនមិនជួបហេតុអីបានកូនជាព្រះអរហន្តផងមិនព្រមជួបម្ដាយឃើញទេញាតិញោម ហើយនាងហ្នឹង2 ដល់ 10ឆ្នាំតាំងពីកូនដែលប្របាទប្រសេនតិកោសលយកទៅ2 ដល់ 10ឆ្នាំយំរាល់ថ្ងៃអត់មានបានរៀនធម៌អីទេយំរហូតនឹកតកូនស្រឡាញ់តកូនឯចំណែកដើមទ្រូងរបស់នាងហូរទៅដោយទឹកដោះព្រោះថ្ងៃដែលប្រសូតហើយយកកូនទៅអត់មាននៅចិត្តម្ដាយណាញាតិញោមសេចក្តីសោកសង្រេងយ៉ាងណាកូនដែលប្រត់ម្ដាយមែនទេញាតិញោមណាណាញោមណាញោមបើប្រសូតកូនហើយក៏យកកូនទៅបាត់មិនដែរហើយទាំងដែលទៅមិនបានឯងភិក្ខុនៃទៀតធ្វើម៉េចកំសត់ណាមែនទេញាតិញោមណាវេទនាណាមិនស្រួលទេបើ12ឆ្នាំកន្លងផុតទៅថ្ងៃមួយភិក្ខុនីលោកនិមន្តបណ្ឌបាតលោកនិមន្តបណ្ឌបាតដល់ទៅពេលកន្លែងផ្លូវកែងមួយនៃក្រុងសាវត្ថីហ្នឹងជួបព្រះកុមារកាសបៈកូនខ្ញុំជួបកូននៅកែងផ្លូវពំបិណ្ឌដែរដល់ទៅពេលជួបកូនស្រាប់ដើមស្រឡាំងកាំងចង់ដួលហ្មងចង់ស្ទុះទៅអោបកូនតែព្រះកុមារកាសបៈលោកមើលឃើញនិស័យរបស់ម្ដាយបើពេលនោះព្រះកុមារកាសបៈលោកតបថាញោមអាត្មានឹកញោមណាស់ចឹងម្ដាយពេលនោះប្រកាសជាចិត្តនៅជាប់ជំពាក់នៅឡើយហើយនឹងប្រកាសជាជាប់ដោយការស្រឡាញ់កាន់តែខ្លាំងចឹងព្រះកុមារកាសបៈតបជាមួយម្ដាយថាកូនណាម្ដាយបែកកូន2 ដល់ 10ឆ្នាំហើយសំបីតែទឹកភ្នែកស្រក់រាល់ថ្ងៃនឹកកូនឥឡូវបានជួបកូនហើយព្រះកុមារកាសបៈតបថាណែភិក្ខុនីអ្នកជាអ្នកបួសណាហេតុអីបាននៅមានសេចក្តីស្រឡាញ់គ្រាន់តែកូនមួយសោះនៅស្រឡាញ់ដែរថាអញ្ចឹងថារៀងឆ្លើយអញ្ចឹងញោមញាតិញោមញាតិញោមអើយអើយអ្នកភូមិព្រីងហ្នឹងហើយថាអញ្ចឹងរៀងឆ្លើយអញ្ចឹងគ្រាន់តែកូនមួយសោះកាត់មិនបានដែរ2 10ឆ្នាំយំដល់រហូតអញ្ចឹងហ៎ញោមឯងហ៎ភិក្ខុនីឯងនោះអញ្ចឹងហ៎អ្នកបួសអញ្ចឹងហ៎ស្ដីឲ្យអញ្ចឹងនេះលឺអញ្ចឹងដូចឆ្អែតបាយហ៎ញោមដូចឆ្អែតបាយ2 ដល់ 10ឆ្នាំគ្រាន់តែយំ2 ដល់ 10ឆ្នាំគ្រាន់តែសេចក្តីសោកតែទីបំផុតនៅពេលដែលជួបផ្ទាល់ឮពាក្យហ្នឹងដូចមិនសមអញ្ចឹងមិនមែនជាកូនល្អរបស់គាត់ទេលះបង់សេចក្តីស្រឡាញ់បានទៅចម្រើនអាការកម្មដ្ឋានបានសម្រេចព្រះអរហន្តតីថ្ងៃហ្នឹងមកឃើញទេញាតិញោមញាតិញោមចុះសួរដល់ព្រះកុមារកាសបៈអាក្រក់ជាមួយញោមអត់អាក្រក់ទេសង្គ្រោះញោមឲ្យរួចអំពីវត្តដាក់ដើម្បីឲ្យចេញចាកវត្តដាក់នៅក្នុងថ្ងៃហ្នឹងមែនទេញាតិញោមបានសម្រេចព្រះអរហន្តតីទៅទើបបានភិក្ខុទាំងឡាយសន្ទនាគ្នានេះក្នុងសាលាធម្មសភាវត្តចេតពុនភិក្ខុទាំងឡាយលើកឡើងថាអោណព្រះសាស្តារបស់យើងអស្ចារ្យណាស់នាងជាភិក្ខុនីដែលមានផ្ទៃទាំងទេវទត្តមិនបានរាប់រកហើយរហូតមកដល់វត្តចេតពុនបានសង្គ្រោះនាងរហូតដល់ពេលនេះទាំងកូនទាំងរូបនាងបានសម្រេចព្រះអរហន្តនិងអរហន្តីអស្ចារ្យណាស់ព្រះអង្គអស្ចារ្យណាស់បងដែលសន្ទនាគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់យាងមកដល់ហើយព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកំពុងតែសន្ទនារឿងនាងជាមេដារបស់ព្រះកុមារកាសបៈនិងព្រះកុមារកាសបៈអស្ចារ្យណាស់ព្រះអង្គអាចសង្គ្រោះទាំងម្ដាយទាំងកូនរហូតដល់ផុតអំពីវត្តដាក់នេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តែមនាលភិក្ខុទាំងឡាយការសង្គ្រោះនេះមិនមែនទៅតែឥឡូវទេតាមពិតតថាគតសង្គ្រោះយូរហើយមានឧបនិស្ស័យជាមួយគ្នាយូរហើយណាចឹងបានព្រះអង្គលើកជាតិដកទៅហើយប្រជុំជាតិដកឡើងមកវិញមកបានព្រះអង្គត្រាស់គាថានឹងអត្តាហេ អត្តណោនេថោកោហិនេថោបរោសយាអត្តនាហិសុតន្ទេនៈនេថੰលភតិទុលភាំងខ្លួនឯងជាទីពឹងរបស់ខ្លួនអ្នកដតីមិនអាចជាទីពឹងបានឡើយខ្លួនដែលបានអប់រំល្អហើយវឹកហាត់ល្អហើយរមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោកញាតិញោមអើយញាតិញោមឥឡូវនិយាយរឿងយើងវិញដល់វគ្គនិយាយរឿងយើងម្ដងគាថាអត្តាហិអត្តណោនេថោខ្លួនទីពឹងខ្លួនអ្នកដតីមិនអាចជាទីពឹងបានខ្លួនដែលវឹកហាត់ល្អរមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោកបើនិយាយពីព្រះកុមារកាសបៈបើនិយាយអំពីញោមស្រីរបស់លោកអត់មានអ្នកណាសង្គ្រោះក្រៅពីខ្លួនលោកទេមែនទេញាតិញោមយើងមើលរឿងហ្នឹងមើល2-10ឆ្នាំណាញោមដែលទុកលំបាកណាឯព្រះកុមារកាសបៈទៅនៅជាមួយគេទាំងលំបាកទាំងវេទនាទាំងគេដៀលទាំងអត់ម៉ែអត់ឪណាតើអាចទៅជាព្រះអរហន្តដោយសារណាដោយសារខ្លួនជាទីពឹងរបស់ខ្លួនមែនទេញាតិញោមខ្លួនវឹកហាត់ខ្លួនឲ្យល្អឥឡូវយើងនិយាយពីយើងវិញសម្រាប់យើងរាល់ថ្ងៃវិញពាក្យថាខ្លួនជាទីពឹងរបស់ខ្លួនណាញាតិញោមអ្នកដតីនឹងអាចជាទីពឹងបានទេពាក្យនេះយើងអាចបែងចែកជាពីរទី1ខ្លួនគឺត្រូវតែជាទីពឹងរបស់ខ្លួនទី2ខ្លួនត្រូវតែអាស្រ័យគ្នានៅក្នុងពេលបច្ចុប្បន្នចិត្តទី1និយាយថាខ្លួនត្រូវទីពឹងខ្លួនហ្មងទីពឹងដោយពិតប្រាកដគឺខ្លួនត្រូវពឹងខ្លួនឯងដូចជាបុណ្យហើយនឹងបាបញោមមិនអាចពឹងនរណាបានទេណាញោមណាញាតិញោមដូចញោមសោមតាំងអ៊ីមនឹងចឹងអ៊ីមហ៎អឹមហ៎អឹមមិនបានដាក់ស្អីដាក់ស្អីអ៊ីមហ៎ឥឡូវដូចញោមអឹមនឹងចឹងឥឡូវទៅបាត់ព្រះស្វាមីនៅកូននៅឥឡូវនេះត្រូវពឹងអ្នកណាទៅបាត់នេះគ្មានពឹងប្តីពឹងកូនបានទេគឺពឹងនៅលើកម្មផលរបស់ខ្លួនឯងតែប៉ុណ្ណោះមែនទេញាតិញោមទៅណាទៅខ្លួនជាទីពឹងរបស់ខ្លួនណាមែនទេញាតិញោមប្តីកូនជូនបាន3ជុំមែនរួចតែប៉ុណ្ណឹងលែងជូនហើយ3ជុំមែននេះអ្នកស្លាប់អត់ដឹងទៀតមែនទេញោមអត់ដឹងទេណាគេដុតក៏អត់ដឹងគេបុករុកយ៉ាងម៉េចក៏អត់ដឹងដែរតែអ្នកដែលត្រូវទៅគឺយើងទៅតែម្នាក់ឯងជាមួយអ្នកណាជាមួយបុណ្យហើយនឹងបាបដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាបញ្ញានិបរលោកស្មੰបតិដ្ឋានហោតិបានេណាំងបុណ្យរមែងតែងជាទីពឹងពំនាក់អាស្រ័យរបស់សត្វលោកក្នុងបរលោកឃើញទេញាតិញោមតែបុណ្យហើយនឹងបាបដូចគ្នាណាបើធ្វើបាបច្រើនទៅជាមួយបាបបើធ្វើបុណ្យច្រើនទៅជាមួយបុណ្យហើយខ្លួនឯងជាទីអាស្រ័យពឹងដោយខ្លួនឯងអ្នកដទៃជួយអត់បានមែនទេញាតិញោមសាក់ធំធំក៏ជួយអត់បានដែរណាតិចពឹងផ្កាយពឹងលោកខែអីទៅឲ្យជួយកុំឲ្យទៅនរកអត់បានទេតើតែខ្លួនឯងពឹងខ្លួនឯងមែនទេញោមណាញោមណាក្នុងពេលបច្ចុប្បន្នហ្នឹងក៏អញ្ចឹងដែរអារឿងដែលត្រូវជួយខ្លួនឯងហ្នឹងបើសិនជាយើងគិតថាបច្ចុប្បន្ននេះអត់និយាយបុណ្យបាបទេបច្ចុប្បន្ននេះនិយាយពីរឿងខ្សែរឿងខ្នងបាននិយាយរឿងខ្សែរឿងខ្នងពឹងបានតែយើងពឹងខ្សែពឹងខ្នងបើយើងមិនចេះអីសោះក៏ខ្សែហើយខ្នងពឹងអត់បានដែរមែនទេញោមយើងវិភាគរឿងហ្នឹងតិចមើលញោមឥឡូវយើងមិនបាច់រៀនទេមិនបាច់ប្រឹងឯងព្រោះខ្នងឯខ្សែមានដែរខ្នងក៏ធំខ្សែក៏ធំហើយមានទៀតទ្រព្យសម្បត្តិក៏ច្រើនមិនបាច់ប្រឹងអីទាំងអស់អត់ប្រឹងមែនបើខ្លួនឯងមិនចេះអីខ្លួនឯងមិនយល់អីអាខ្នងឯខ្សែពិបាកជួយទៀតណាញោមមែនទេញោមឧទាហរណ៍ខ្នងមានក្រុមហ៊ុនតឡើងឡាន ទីហោទេណាមកមិនដឹងខ្នងណាទេទីហោទេមានក្រុមហ៊ុនតឡើងរថយន្តចង់យកអាក្មួយមួយខ្សែហ្នឹងទៅជួយតឡើងរថយន្តតែអានោះអត់មានអីតឡើងវាតឡើងតែថ្នាំជក់ហើយតឡើងតែកំប៉ុងប៊ីយ៉ែវាមិនដឹងអារថយន្តវាត្រូវតឡើងអាណាចាប់កង់អាណាចាប់ម៉ាស៊ីនអាណាចាប់អីអត់វាចេះតែវាចេះចាប់កំប៉ុងដាក់ទៅយោបឺតហើយវាមិនចេះនិយាយភាសាអង់គ្លេសជាមួយបរទេសត្រូវនាំអាតំណែងហ្នឹងពីបរទេសយ៉ាងម៉េចវាមិនចេះអាតំណែងតំណងអន្តរជាតិហ្នឹងយ៉ាងម៉េចវាមិនចេះអាកុំព្យូទ័រ IT ហ្នឹងវាយ៉ាងម៉េចហើយវាមិនដឹងអាប្រព័ន្ធគ្រប់គ្រងប្រព័ន្ធភ្លើងខួរក្បាលរថយន្តហ្នឹងវាយ៉ាងម៉េចចឹងអាខ្សែអូសទៅម៉េចក៏អូសអត់កើតដែរមែនទេញោមញោមជឿអត់ដល់ពេលថាអាក្មួយឯងខ្សែអញអាក្មួយឯងឲ្យកាន់ក្រុមហ៊ុនឡានហ្នឹងទៅអានោះឲ្យកាន់តែបកលាស់ខែអាលាយទៅមកមិនដឹងចេះស្អីចឹងវាអាស្រ័យលើខ្លួនយើងដែរចង់ឲ្យគេជួយបានតើតែជួយខ្លួនយើងមែនទេញាតិញោមចឹងបើវិភាគធម៌ព្រះហ្នឹងត្រូវហ្មងខ្លួនឯងតើជាទីពឹងខ្លួនឯងទៅបានអ្នកដទៃជាទីពឹងបានមែនទេញោមមែនញាតិញោមឥឡូវយើងមើលកូនសិស្សដែលទៅរៀននៅសាលាយើងតែបានសាលាល្អបង់ថ្លៃមួយឆ្នាំ500-600បរិញ្ញាបត្រសាលាហ្នឹងល្អគ្រូល្អកូនអញទៅនឹងដឹងតែចេះហ៎សាលាក៏ល្អគ្រូក៏ល្អប៉ុន្តែឯងខ្ជិលរៀនហ្នឹងវាចេះហ្មងហ៎ញាតិញោមញោមដុំនេះញោមវិភាគមើលសាលាក៏ល្អគ្រូក៏ល្អហើយយើងទៅរៀននៅហ្នឹងប៉ុន្តែយើងអត់ព្រមរៀនសោះអត់ប្រឹងសោះព្រោះបានសាលាល្អគ្រូល្អតើវាបញ្ចូលតាមណាវាចូលអត់រួចមែនទេយាយនោះបញ្ចូលតាមណារួចឥឡូវនេះឲ្យចេះអត់មានទេតើតែខ្លួនឯងប្រឹងដោយខ្លួនឯងដែរមែនទេញោមណាហ្នឹងឥឡូវដូចញោមអ្នកសុំសិលចឹងនិយាយរឿងសិលម្ដងញោមសុំសិលលើគេថាសិលតាសុំទៅសីលេអ្នកសុកតឹងយន្តទេបានទៅឋានសួគ៌សីលេអ្នកសុកតឹងយន្តទេអ្នកសុំសិលរមែងទៅកាន់សុគតិភពដែលលើដែរសីលេអ្នកសុកតឹងយន្តទេសីលេអ្នកភោគសម្បទាសីលេអ្នកនិពុតឹងយន្តទេតាស្មាសីឡាំងវិសោរយេអ្នកសុំសិលរមែងបានទៅឋានសួគ៌អ្នកសុំសិលរមែងបានទ្រព្យអ្នកសុំសិលរមែងបានទៅព្រះនិព្វានជាទីឋានរំលត់ទុក្ខតាស្មាសីឡាំងវិសោរយេខំសុំសិលឡើងកុំអោយសិលឡើងដាច់ដោយធ្លុះធ្លាយបានទៅឋានសួគ៌បានទៅសុគតិបានទ្រព្យហើយអញសុំដែរហើយសិលទៅឋានសួគ៌សុំដល់សុំគេសុំពីព្រឹកល្ងាចដាច់អាលីងសិក្ខាបទស្អែកសុំទៀតសុំពីព្រឹកល្ងាចដាច់ទៀតសិក្ខាបទអត់ខ្វល់ដឹងអាសុំគេដល់សុំដល់សុំស្អីលេអ្នកសុគតឹងយន្តទេដឹងអាលឺវិសងរខណថាយៈលឺយៈដូចគ្នាប៉ុន្តែវាអត់ដឹងសិក្ខាបទណាត្រូវអនុវត្តត្រូវរក្សាសិក្ខាបទសុំពីព្រឹកល្ងាចដាច់សុំពីព្រឹកល្ងាចដាច់ហើយណាអ្នកញ៉ាំងសិលហ្នឹងឲ្យដាច់ខ្លួនឯងហើយបើខ្លួនឯងញ៉ាំងសិលខ្លួនឯងហ្នឹងឲ្យដាច់តើទៅរកឋានសួគ៌ឯណាមែនទេញាតិញោមចឹងខ្លួនឯងទីពឹងខ្លួនឯងដូចគ្នាមែនទេញោមណាញោមណាអាហ្នឹងយើងនិយាយចឹងហេតុផលទី1បុណ្យបាបហើយនឹងការប្រឹងដោយខ្លួនឯងគ្មាននរណាជួយបានឡើយទី2អាត្មាលើកប្រាប់ញាតិញោមមិញថាខ្លួនឯងក៏ត្រូវប្រស្រ័យតាក់ទងគ្នាដែរអញ្ចឹងហ៎ញាតិញោមហ៎គ្រូពឹងសិស្សសិស្សក៏ត្រូវពឹងគ្រូបើមានតែគ្រូអត់មានសិស្សគេហៅគ្រូមិនកើតមិនត្រូវពឹងគ្នាឥឡូវគេហៅថាលោកគ្រូបើអត់មានសិស្សគេហៅគ្រូមិនគេហៅគ្រូបានតើមានសិស្សបរៀនមែនទេយាយញោមអើបើគេហៅសិស្សបានតើក្នុងនឹងមានគ្រូមួយបានគេហៅសិស្សបានអញ្ចឹងពឹងគ្នាអញ្ចឹងហើយអ្នកក្រក៏ពឹងអ្នកមានអ្នកមានក៏ពឹងអ្នកក្រដែរណាញោមហេតុអីគេអាចដឹងយើងមានដោយសារមានអ្នកក្រនៅហ្នឹងបើអត់មានអ្នកក្រនៅហ្នឹងគេអត់អាចដឹងយើងអ្នកមានទេជឿទេញោមជឿលេង47នាទីជឿលេងជឿអត់ឥឡូវគេថាអូអ្នកមានមកហេតុអីបានដឹងគាត់អ្នកមានព្រោះនៅក្បែរគាត់មានអ្នកក្រមែនទេញាតិញោម ចឹងបានអូគាត់អ្នកមានណានៅក្នុងភូមិយើងភូមិព្រីងហ្នឹងគាត់អ្នកមានមិនបានហៅគាត់អ្នកមានមកពីក្នុងភូមិព្រីងហ្នឹងមានអ្នកក្រចឹងបើកុំបានអ្នកក្រក៏មិនគេអត់ស្គាល់យើងអ្នកមានទេចឹងត្រូវអរគុណអ្នកក្រឡើយហ្នឹងមែនទេញោមមួយទៀតហេតុអីបានគេដឹងយើងអ្នកចេះមកអំពីនៅហ្នឹងមានអ្នកល្ងងបើអត់មានអ្នកល្ងងគេអត់ដឹងយើងអ្នកចេះទេអញ្ចឹងបើនៅក្នុងភូមិព្រីងហ្នឹងមានអ្នកចេះត្រូវអរគុណអ្នកល្ងងដោយសារមានអ្នកល្ងងបានគេហៅយើងអ្នកចេះណែញាតិញោមអញ្ចឹងពីរហ្នឹងអត់អាចបែកគ្នាបានទេមានក៏ត្រូវអរគុណអ្នកក្រឯក្រក៏ត្រូវអរគុណអ្នកមានដែរបើកុំមានអ្នកមានក៏មិនអត់ដឹងយើងអ្នកក្រហើយបើកុំតែមានអ្នកចេះក៏មិនយើងអត់ដឹងថាខ្លួនឯងល្ងងទេមែនទេញាតិញោមណាតែដោយសារមានអ្នកចេះទើបបានដឹងថាខ្លួនយើងល្ងងមែនញោមបើអត់មានអ្នកស្អាតអត់ដឹងតែយើងអាក្រក់ទេញោមមែនទេញោមមើលទៅអូគាត់នោះស្អាតមែនណអូគិតទៅកូននរណាគេស្អាតដូចទេពធីតាអញ្ចឹងដឹងថាគាត់នឹងស្អាតដូចទេពធីតាមកអំពីមានអ្នកអត់សូវស្អាតដូចយើងអញ្ចឹងអត់សូវស្អាតដឹងគេស្អាតឃើញទេញោមដឹងអ្នកគេនិយាយព្រោះដោយសារអីមកអំពីមានអ្នកនិយាយអាក្រក់ច្រើនពេកអញ្ចឹងអូមានអ្នកនិយាយព្រោះដឹងអ្នកនេះនិយាយព្រោះដោយសារមានលឺអ្នកនោះនិយាយអាក្រក់មែនទេញោមណាញោមណាអញ្ចឹងរឿងពឹងអ្នកដតីប្រស្រ័យតាក់ទងបច្ចុប្បន្នត្រូវតែពឹងហើយមិនអត្តាហិអត្តនោនេថោត្រង់ភ្លឹងទេនៃធម៌មិញនេះគឺពឹងបុណ្យបាបពឹងអំពើល្អអាក្រក់លើខ្លួនតែបើប្រស្រ័យតាក់ទងត្រូវតែពឹងគ្នាដាច់ខាតម្ដាយឪពុកពឹងកូនកូនពឹងម្ដាយឪពុកគ្រូពឹងសិស្សសិស្សពឹងគ្រូពលរដ្ឋក៏ត្រូវពឹងអ្នកដឹកនាំអ្នកដឹកនាំក៏ត្រូវពឹងពលរដ្ឋមែនទេញោមមិនត្រូវដាច់ដោយឡែកកើតអត់កើតទេអ្នកដឹកនាំក៏ត្រូវពឹងពលរដ្ឋពលរដ្ឋក៏ត្រូវពឹងអ្នកដឹកនាំឥឡូវដល់ជាតិបោះឆ្នោតត្រូវពឹងពលរដ្ឋទៀតដែរពឹងពលរដ្ឋឲ្យគូសឲ្យមិនចាមែនទេញោមណាហើយដល់ពេលគូសឲ្យជាប់ហ្នឹងត្រូវពលរដ្ឋពឹងវិញណាគោលនយោបាយដែលយើងឃោសនាយ៉ាងម៉េចគ្រប់គណៈបកប្រកាសជាមានហើយអញ្ចឹងត្រូវអនុវត្តតាមគោលនយោបាយហ្នឹងទៅបានរាជពឹងឲ្យយើងជាប់យើងត្រូវជាទីពឹងអាស្រ័យរបស់រាជវិញអញ្ចឹងអត្តាហិអត្តនោនេថោហ្នឹងត្រូវប្រស្រ័យពេលបច្ចុប្បន្នហ្នឹងទៀតណាមែនទេញាតិញោមយល់ទេញាតិញោមយល់ទេយល់ខ្លះតែ50នាទីយល់ទេយល់ទេហ្នឹងហើយអញ្ចឹងនេះថ្មចង់បញ្ជាក់ប្រាប់ញោមថាអត្តាហិអត្តនោនេថោនេះមិនមែនថាម្នាក់ឯងរស់នៅលើផែនដីហ្មងពឹងឲ្យខ្លួនឯងហ្មងអត់ទេពឹងអត្តាហិអត្តនោនេថោគឺពឹងបុណ្យបាបលើខ្លួនឯងពឹងអំពើអាក្រក់ល្អលើខ្លួនឯងពឹងសមត្ថភាពលើខ្លួនឯងហើយចំណុចទី2ត្រូវប្រស្រ័យតាក់ទងគ្នាទៅវិញទៅមកនាពេលបច្ចុប្បន្នហ្នឹងផងមែនទេញាតិញោមណាញោមណាបច្ចុប្បន្នត្រូវមានតំណែងតំណងល្អនៅក្នុងភូមិក៏ចឹងដែរណាមានតំណែងតំណងល្អហើយបើនៅក្នុងភូមិតែឯងឆ្លោះគេអស់មួយភូមិមកដែរដឹងរស់នៅមិនកើតទេញោមអត់តំណែងតំណងល្អមែនទេញាតិញោមណាអមួយទៀតទីផ្សារការលក់ដូរបើអត់មានតំណែងតំណងល្អក៏លក់មិនដាច់ក៏រកស៊ីមិនបានមិនចឹងឯងញាតិញោមស្ថាប័នមួយសហគ្រាសមួយក្រុមហ៊ុនមួយបើគ្មានតំណែងតំណងល្អក៏អត់មានអតិថិជនមិនចឹងឯងញាតិញោមមែនវត្តចឹងដែរណាបើតែលោកឯងរៀងឆ្មើងឆ្មៃដែរអត់បាយលើហើយតោះរៀងតំណែងតំណងដែរណាមែនទេញាតិញោមមិនចឹងឯងញាតិញោមបើលេខទៅដល់វត្តមុខឲ្យដូចកញ្ចង់បាញ់លោកឯងអើយថ្ងៃនេះតែម្ដងថ្ងៃក្រោយស្បត់បើទៅទៀតអញ្ចឹងតើមានតំណែងតំណងដូចគ្នាអញ្ចឹងអាការតំណែងតំណងនឹងឯងគឺជាហេតុនាំមកនៅភាពក្លាហានរបស់យើងហើយនឹងញ៉ាំងសេចក្តីសុខសម្រាប់យើងដែរណាមែនទេញាតិញោមណែកោហិនីថោបរោសយាអ្នកដតីពឹងមិនបានអាពាក្យអ្នកដតីពឹងអត់បាននេះមិនមែននិយាយបច្ចុប្បន្នហ្នឹងទេហើយក៏មិនមែននិយាយអំពីតថភាពបច្ចុប្បន្នផ្ទាល់នឹងដែរយើងត្រូវពឹងហើយអ្នកប៉ុន្តែអ្នកដតីពឹងអត់បានដូចបុណ្យហើយបាបពឹងអ្នកដតីអត់បានទេយល់ទេញាតិញោមពឹងអ្នកដតីអត់បានទេចុះទៅប្រែតពឹងគេអត់បានទេឡើងទៅឋានសួគ៌ពឹងគេអត់បានទេឲ្យគេរៀនជំនួសពឹងគេអត់បានទេតោះរៀនខ្លួនឯងបានចេះមែនទេញោមមែនញោមបើមកទេសនាទេយើងរវល់អាចឲ្យគេមកជំនួសបានណាតែបើឲ្យគេថាយករូបលោកកក្កដាទៅហ្មងទេសហ្មងពឹងអត់បានទេ មែនទេញាតិញោម? តែបើចាក់ក្នុងទូរស័ព្ទក្រៃលោកបាន បើថាឲ្យមកអង្គុយស្តុបហ្នឹង លោកកាកដាទៅ ប៉ុន្តែសំឡេងអត់ទៅទេ ជាប់រវល់ហើយ អាឡ័យឲ្យពោគេនៅវត្តថ្ងៃអាទិត្យផង គេមកច្រើនហើយ មកអង្គុយថ្មឹងអញ្ចឹងហើយ ញោមចាក់កសែតចា លោកនិយាយហើយ លោកជាហើបមាត់អញ្ចឹងមក អេវ៉ាំងប្រគេនលុយតាម ABA ទៅ អាហ្នឹងវាមិនកើតទេ មែនទេញាតិញោម? តើតែរូបយើងនិយាយហ្នឹងមកផ្ទាល់អញ្ចឹងមក បើកើតអញ្ចឹង ពឹងអ្នកណាបានក្រៅពីខ្លួនយើង ឃើញទេញាតិញោម? ញាតិញោម អញ្ចឹងមួយទៀតគេអាចចំណុចល្អចេញពីខ្លួន គឺមិនអាចពឹងអ្នកដតីបានទេ មែនទេញោមណា? អញ្ចឹងអ្នកដតីនឹងជាទីពឹងមិនបាន ដោយការនិយាយប្រកបទៅដោយមេត្តា មិនអាចពឹងនរណាបានទេ តើតែខ្លួនយើង ចេញពីខ្លួនយើងតែម្ដង មែនទេញាតិញោមណា? យល់ទេញាតិញោមណា? យល់ទេ? បើអត្តាហិសុតន្តេននីថੰលបតិទុលភាំង ខ្លួនដែលវឹកហាត់ល្អហើយ រមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោក ណែវឹកហាត់ល្អហើយសពគ្រប់ រមែងបានជាទីពឹងដ៏ល្អដែលពិបាករ មែនទេញាតិញោមណា? វឹកហាត់ទាំងកាយ វឹកហាត់ទាំងវាចា វឹកហាត់ទាំងចិត្ត កាយល្អ វាចាល្អ ចិត្តល្អ រមែងអ្នកដតីជាទីពឹងបាន រកបានដោយកម្រណាបុគ្គលបែបនេះ ហើយបុគ្គលណាសែបគប់ទៅ បុគ្គលនោះរមែងមិនវិនិច្ឆ័យឡើយ មែនទេញាតិញោម? ដូចព្រះកុមារកសបៈ អាត្មាឧទាហរណ៍ទេណា ដូចព្រះកុមារកសបៈ ព្រះកុមារកសបៈដែលប្របាទបាយាសិទៅសែបគប់នេះណា ព្រោះព្រះកុមារកសបៈវឹកហាត់ល្អហើយ នៅពេលដែលព្រះកុមារកសបៈវឹកហាត់ខ្លួនល្អហើយ រមែងបានជាទីពឹងរបស់ព្រះបាទបាយាសិដែលរកបានដោយកម្រ កែទិដ្ឋិប្របាទបាយាសិ រហូតដល់ប្របាទបាយាសិលះបង់ទិដ្ឋិអាក្រក់ចោល ដោយសារអី? ខ្លួនដែលវឹកហាត់ល្អហើយ រមែងបានជាទីពឹងដែលគេបានដោយកម្រក្នុងលោក សូមអនុមោទនា។ ចប់បាទ 56នាទីល្មម អេវ៉ាំងល្មមហ្នឹង ប៉ុណ្ណឹងចោះណាញោមណា។ ការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះ លើសលោះខ្វះខាតយ៉ាងណា សូមពុទ្ធបរិស័ទញោមញាតខន្តីអភ័យទោស ហើយក៏សូមលើកបុណ្យកុសលអំបាលមានក៏ឧទ្ទិសជូនដល់បាសិកាសោមតាំងអឹម ហើយនឹងញាតទាំងអំពើសន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខ ក៏សូមអនុមោទនាបុណ្យកុសលអំពីញាតបានធ្វើ និងឧទ្ទិសជូន។ សូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ សូមបានសុខបានចម្រើន ញោមប្រាថ្នាយ៉ាងណា សម្រេចដូចសេចក្តីប្រាថ្នា។ ដើមបុណ្យហ្នឹងគឺជាបឋមប្រធាន ដើម្បីសាងកុសលសម្រាប់ខ្លួនឯង ហើយមានអានុភាពសម្រាប់បញ្ជូនបុណ្យហ្នឹងឲ្យចំពោះអ្នកស្លាប់ ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ ព្រះអង្គទ្រង់ត្រាស់អំពីកិច្ចតក្ខិណានុបទាននឹងមានពីរកិច្ច។ កិច្ចទី1 គឺអចិន្ទកិច្ចនឹង អចិន្ទកិច្ចគឺកិច្ចសន្សំ ដល់កិច្ចទី2 ឧទ្ទិសកិច្ច ដល់បានសំហើយបានឧទ្ទិសកើត មែនទេញោម? ដូចយើងជាពាក់ធនាគារ ដល់យើងសំ បើយើងមិនសំ សងគេមិនរួច អាហ្នឹងដូចគ្នាអញ្ចឹង តក្កណានុបទានអញ្ចឹងឯងញោម។ អចិន្ទកិច្ចហ្នឹងកិច្ចសន្សំ សន្សំគ្រប់យ៉ាង ធ្វើម៉េចឲ្យបុណ្យហ្នឹងវាបានអញ្ចឹង។ ក្នុងពិធីបុណ្យហ្នឹង យើងមានពិធីសន្សំ សន្សំចាប់តាំងពីគារវកិច្ច គារវកិច្ចដែលហៅថាបុណ្យកើតដោយសារការគោរព អបច្ច័យនមយៈ ឃើញទេញោម? បុណ្យកើតព្រោះតែការគោរពអោនលំទោន អាហ្នឹងសិតសន្សំ ញាតិញោមអញ្ជើញមកបុណ្យ មានខ្លះចម្រើនដោយវ័យ ខ្លះទៀតចម្រើនដោយគុណ មានសីលគុណ អញ្ចឹងយើងអាចសន្សំបាន។ ដល់ពេលកិច្ចដែលត្រូវសន្សំទៀត នមស្ការប្រតនត្រ័យហ្នឹង មានពុទ្ធ ពធ ប្រសង្ឃហ្នឹង អាហ្នឹងកិច្ចដែលត្រូវសន្សំទៀត សន្សំបុណ្យទៀត អចិន្ទកិច្ចទៀត មែនទេញាតិញោម? ញាតិញោម? ហ្នឹងអចិនកិច្ចអាហ្នឹងថ្វាយអង្គមព្រះអិតិបិសោស្វខតោសុបដិបណ្ណោហ្នឹងអាហ្នឹងអចិនកិច្ចដែរណាសំយកបុណ្យហ្នឹងសិនសម្រាប់ខ្លួនញោមហ្នឹងអត់មានសម្រាប់អ្នកណាទេហើយញាតិញោមអ្នកអញ្ជើញមកជាភ្ញៀវគាត់សន្សំខ្លួនគាត់គាត់បានខ្លួនគាត់ប៉ុន្តែកិច្ចជាបឋមប្រធានគឺញោមម្ចាស់បុណ្យអចិនកិច្ចហ្នឹងថ្វាយបង្គំព្រះរួចសមាទាននិច្ចសិលសមាទាននិច្ចសិលហ្នឹងក៏ជាអចិនកិច្ចដែរត្រូវសន្សំឲ្យបានសិលសិលជួយទៅជំរះគ្រឿងសៅមងចិត្តសិលហ្នឹងណាញោមជំរះគ្រឿងសៅមងចិត្តព្រោះចិត្តរាល់ថ្ងៃវាអាចប្រឡាក់ដោយសាររឿងសៅមងវាច្រើនពេកចិត្តរាល់ថ្ងៃនេះបើយើងអត់មានសិលយកទៅជួយសម្អាតវាបន្តិចទេវាអត់ស្អាតទេសិលដូចជាសាច់ជូរអញ្ចឹងណាញោមស្គាល់សាច់ជូរហ៎សាច់ជូរមានតួនាទីទៅកាត់ទឹកល្អក់ល្អក់ឲ្យវារងចុះទៅក្រោមអញ្ចឹងអាចិត្តយើងហ្នឹងវាដូចអាទឹកល្អក់ហៅសៅមងចិត្តដូចទឹកល្អក់អញ្ចឹងហើយចិត្តដែលសៅមងមាន3ចិត្តដែលមិនស្អាតចិត្តដែលច្រើននៅប្រឡាក់រញ៉េរញ៉ៃច្រើនពេករាល់ថ្ងៃនេះវាមានច្រើនសន្តានច្រើនកលៈច្រើនបែបផែនណាប៉ុន្តែនិយាយដោយខ្លីមកធំធំមាន3ឯងទី1សៅមងព្រោះលោភៈទី2សៅមងព្រោះទោសៈទី3សៅមងព្រោះមោហៈដែលព្រះសម្មាសម្ពុទ្ធលោកថាជាមូលរបស់អកុសលឬហៅថាអកុសលមូលមកដាក់ស្រៈអូដាក់ឡមូលលៈមូលលៈហ្នឹងប្រែថាឫសគល់អញ្ចឹងវាជាអកុសលមូលលោភៈទោសៈហើយមោហៈបីយ៉ាងនេះវាអុកឡុកចិត្តយើងមិនសូវល្អទេគ្រប់ញាតិញោមទាំងអាត្មាទាំងញោមហ្នឹងវាអុកឡុកយើងគ្រប់សឹងតែគ្រប់ជាតិដែរមិនមែនគ្រប់ពេលទេគ្រប់ជាតិណាញោមដែលបណ្ដាលឲ្យយើងវិលទៅវិលមកវិលទៅវិលមកកើតចាស់ឈឺស្លាប់វិលទៅវិលមកហ្នឹងវាអុកឡុកយើងគ្រប់សន្តានត្រង់ទ្រាយគ្រប់ជាតិចាឥឡូវវាអុកឡុកឲ្យសៅមងចិត្តមិនបើចិត្តវាសៅមងពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាចិត្តទេសង្កលិទ្ធេទុគតិបដិកង្ខាបើចិត្តសៅមងទុគតិប្រកបណាញោមញាតិញោមដើមកហ្នឹងអត់និយាយទេដើមកអញ្ចឹងបើបណ្ដោយឲ្យចិត្តសៅមកនេះវាខ្លាចត្រង់ហ្នឹងឯងញោមមាត់ហើយនឹងកាយអត់សូវប្រមាណតែបើចិត្តនេះវាសៅមកទុគតិប្រកបអញ្ចឹងចិត្តទេសង្កលិទ្ធេទុគតិបរិកង្ខាបើចិត្តសៅមកគឺទុគតិប្រកបឥឡូវវាសៅមកវាញោមញីយើងគ្រប់ជាតិដោយសារតែលោភៈដោយសារតែទោសៈដោយសារតែមោហៈហ្នឹងដូច្នេះបានក្នុងពិធីបុណ្យហ្នឹងត្រូវឲ្យយើងសុំសិលខានបានអានឹងមិនដឹងទេប៉ុន្តែត្រូវតែសុំត្រូវតែមានសិលព្រោះឲ្យវាចំពាក្យថាអចិនកិច្ចគឺសន្សំយកសិលយកមកដាក់ដើម្បីឲ្យចិត្តរបស់យើងនឹងវាថ្លាស្អាតវាស្រស់ហើយបើមិនចឹងទេវាអួអាប់ច្រើនរឿងពេកចឹងយកសិលយកមកដាក់មានតួនាទីជួយសម្អាតចិត្តយើងឲ្យចិត្តនឹងវារងថ្លាស្អាតដោយអាត្មាប្រាប់ញោមមិញថាដូចសាច់ជូរយកទៅកូរនៅក្នុងទឹកល្អក់តែយូរទៅវាអាល្អក់ហ្នឹងវាធ្លាក់ទៅក្រោមហើយ ហើយបើញោមទៅកជ្រោកឡើងមកវិញវាឡើងមកវិញទៀតវាអត់ងាប់ទេវានៅតែនឹងវាឡប់ទៅឡប់មកទៅវិញទៅមកអញ្ចឹងតែបើសិនជាញោមព្យាយាមយកសិលហ្នឹងយកមកជំរះចិត្តរបស់ញោមឲ្យបានអាហ្នឹងវារងរហូតចឹងឯងចិត្តហ្នឹងល្អស្អាតចឹងកាលណាចិត្តដែលល្អស្អាតទោះបីយើងធ្វើបុណ្យតិចក៏ដោយច្រើនក៏ដោយវាតែងតែបានផលរហូតមែនទេញោមតែបើចិត្តសៅម៉ងវាមិនរងវាមិនស្អាតញោមធ្វើបុណ្យប៉ុន្មានដងក៏នៅតែអត់ប្រយោជន៍ទេដាក់មកដូចដាក់ក្នុងស្មៅក្លុបបាត់ឈឹងមកអត់ឃើញកន្លែងណាល្អសោះមែនទេញោមណាយ៉ាងណាមិញអចិន្ទកិច្ចហ្នឹងឲ្យសន្សំគឺរក្សាសិលហ្នឹងផងម្ចាស់បុណ្យទាំងអស់គ្នាហ្នឹងណាញោមណារក្សាសិលហ្នឹងឲ្យស្អាតឲ្យចិត្តនេះកុំឲ្យវាពុះកជ្រោលដោយសៅម៉ងចិត្តបានពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាសន្តានំបណាទេសោធេតៃតិបញ្ញាំសភាវៈណាដែលធ្វើចិត្តឲ្យស្អាតសភាវៈហ្នឹងបុណ្យមកឃើញទេឲ្យតែធ្វើចិត្តឲ្យស្អាតគឺបុណ្យមកសន្តានំបណាទេសោធេតៃតិបញ្ញាំសភាវៈណាជំរះចិត្តឲ្យស្អាតអស់គ្រឿងសៅម៉ងចិត្តនឹងបុណ្យហ្មងហើយគ្រឿងសៅម៉ងដូចថ្វាប្រាប់ញោមលោភៈទោសៈមោហៈនេះជារឹសហើយលោភៈនឹងក៏វាបង្កើតស្អីខ្លះសម្រាប់យើងទោសៈវាបង្កើតស្អីខ្លះសម្រាប់យើងមោហៈក៏វាបង្កើតអីខ្លះសម្រាប់យើងមិនន័យថាយើងស្គាល់គ្រប់រសជាតិហើយដូច្នេះដែលធ្វើឲ្យយើងវាមិនស្ងប់យើងវាចេះតែសៅម៉ងយើងវាចេះតែរញ៉ៃរាល់ថ្ងៃហ្នឹងដោយសារអីដោយសារលបងឫសគល់3ហ្នឹងឯងណែនេះញោមណាអញ្ចឹងយើងមានកតបកិច្ចជាអ្នកសន្សំពុទ្ធព្រះអង្គត្រាស់ជាមួយនឹងពោធិរាជកុមារណាញោមព្រះអង្គត្រាស់ថាអត្តានញ្ចេបយ៉ាងជាញារក្ខយេនੰសរក្ខិតាំងទិន្នមញ្ញតរង្យាមੰបដិច្ចកិយៈបណ្ឌិតោក្នុងសេចក្តីនេះថាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់ណាបើបណ្ឌិតដឹងខ្លួនឯងតែខ្លួនឯងជាទីស្រឡាញ់គួររក្សាខ្លួននោះឲ្យល្អរក្ខយេនੰសុរក្ខិតាំងគួរតែរក្សាខ្លួននឹងឲ្យល្អគួរស្ងួនក្រងខ្លួននឹងក្នុងវ័យទាំង3វ័យណាមួយហ្នឹងហើយញ៉ែអើយបើបណ្ឌិតណាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់អានេះបើបណ្ឌិតទេណាបើពីលគេអត់និយាយទេណាគេនិយាយបណ្ឌិតលឺហ៎ញ៉ែបើបណ្ឌិតដឹងខ្លួនឯងតែខ្លួនឯងជាទីស្រឡាញ់គួររក្សាខ្លួននោះឲ្យល្អគួរស្ងួនក្រងខ្លួននោះឲ្យល្អនៅក្នុងវ័យទាំង3វ័យណាមួយឥឡូវដល់វគ្គយើងនិយាយថាបើបណ្ឌិតពាក្យថាបណ្ឌិតនៅក្នុងទីនេះអត់និយាយពីសញ្ញាបត្រទេគឺបណ្ឌិតក្នុងពុទ្ធសាសនាពាក្យថាបណ្ឌិតបុគ្គលដែលល្អដោយកាយដោយវាចាដោយចិត្តឈ្មោះថាបណ្ឌិតអត់មានបានរៀនសញ្ញាបត្រទេឃើញទេញាតិញោមហ្នឹងហើយគេហៅបណ្ឌិតកាយល្អវាចាល្អចិត្តល្អបណ្ឌិតតែក្នុងព្រះគាថាព្រះអង្គសម្ដែងនេះលោកថាបើបណ្ឌិតដឹងថាបើបណ្ឌិតបើយើងជាមនុស្សល្អយ៉ាងនិយាយវិញណាញាតិញោមដើមកអ្នកក្រៅលឺដែរញោមអ្នកក្រៅលឺហ៎អានេះបើបណ្ឌិតដឹងបើយើងអ្នកធ្វើល្អនិយាយចេះវិញឲ្យឆាប់យល់បណ្ឌិតមិនល្អដែរអីកាយវាចាចិត្តចុះពីលអាក្រក់ដែរអីកាយវាចាចិត្តអញ្ចឹងយើងដឹងស្រួលហើយបើសិនជាយើងមនុស្សល្អអានេះចេះវិញឲ្យឆាប់យល់បើសិនជាយើងដឹងថាខ្លួនឯងនឹងជាមនុស្សល្អហើយគួរ ខ្លួនយើងនឹងមានខ្លួនឯងជាទីស្រឡាញ់ឃើញទេគួររក្សាខ្លួននឹងឲ្យល្អគួរស្ងួនក្រងខ្លួននឹងឲ្យល្អក្នុងវ័យទាំង3វ័យណាមួយចឹងនេះធម៌នេះនិយាយសម្រាប់មនុស្សល្អទេណាញោមណាហ្នឹងហើយបើមនុស្សអាក្រក់អត់និយាយមនុស្សអាក្រក់និយាយគ្នាមិនបានទេនិយាយសម្រាប់មនុស្សដែលល្អហើយមែនទេញោមណាហេតុអីព្រះអង្គលោកសំដែងដូច្នេះចំណុចនេះព្រះអង្គសំដែងជាមួយនឹងពោធិរាជកុមារអាត្មាលើករឿងហ្នឹងបន្តិចហើយចាំបំបែកនៃហ្នឹងឲ្យញោមស្ដាប់មើលតែល្មមចិត្ត1ម៉ោងអេវ៉ាំងហ្មងពោធិរាជកុមារគាត់ធ្វើប្រាសាទមួយឈ្មោះថាកោកតនៈប្រាសាទកាលនោះព្រះសម្មាសម្ពុទ្ធគង់នៅឯភេសកលាវ័នដែលពេលគាត់ធ្វើប្រាសាទកោកតនៈប្រាសាទនេះគាត់កំងខុសពីប្រាសាទដទៃនៅលើចម្ពោះទ្វីបអត់មានទេអញ្ចឹងគាត់រកបានជាងម្នាក់ជាងហ្នឹងប្រកែអាចធ្វើបានតាមប្លង់ដែលគាត់គូសមិនគាត់វាសមិនគឺជាងអាចធ្វើបានហើយប្រាសាទនេះបើមើលទៅដូចអណ្ដែតនៅលើអាកាសអញ្ចឹងគាត់ធ្វើអត់ឲ្យនរណាធ្វើដូចគាត់ទេអញ្ចឹងគាត់គូប្លង់ឲ្យសពគ្រប់គាត់យកទៅឲ្យជាងហ្នឹងគាត់មានទេពកោសលប្រកែគាត់ថាធ្វើបានហើយធ្វើដូចផងអត់មានខុសមិនតិចទេអញ្ចឹងក៏ចាប់ដើមចុះកងត្រាគ្នាធ្វើទៅធ្វើប្រាសាទចាប់ផ្ដើមដំណើរការបដើមើលទៅដូចថាវាក្បែរនឹងចិត្តហើយពោធិរាជកុមារនេះគិតប្រសិនណាបើប្រាសាទឯងហើយជាងនេះត្រឡប់ទៅផ្ទះវិញជាងនេះប្រកាសជាអ្នកណាជួលទៅធ្វើប្រាសាទកំងដោយប្រាសាទឯងប្រកាសទៅធ្វើឲ្យគេចឹងអញ្ចឹងនៅលើលោកនេះបើរបស់មានពីរមិនល្អទេចង់ឲ្យមានតែរបស់យើងមួយអញ្ចឹងយើងមានតែរកល្បិចណាកាត់ដៃកាត់ជើងជាងនឹងឲ្យហើយឃើញទេញ៉ឹងតែកាត់ដៃកាត់ជើងជាងនឹងឲ្យហើយអស់ដៃអស់ជើងឬសម្លាប់ចោលគឺគ្មាននរណាមកចម្លងប្រាសាទយើងនឹងបានទេចង់ឲ្យមានតែយើងឃើញទេញ៉ឹងពិភពលោកនេះមានរឿងចម្លែកច្រើនណាស់ណាពេលខ្លះខំប្រឹងធ្វើឲ្យល្អអត់ចម្លងឲ្យនរណាទេសុខចិត្តតែម្នាក់ឯងហ្នឹងហើយតែម្នាក់ឯងអត់មានឲ្យក្បួនច្បាប់ទៅនរណាទេតែម្នាក់ឯងដូចក្នុងរឿងចិនណាហាត់ក្បាច់គុណហើយសុខចិត្តសម្លាប់គ្រូចោលកុំឲ្យគ្រូនៅទៀតសុខចិត្តចេះម្នាក់ឯងឃើញទេញ៉ឹងអាហ្នឹងចឹងមានហោហែចឹងអញ្ចឹងនៅក្នុងប្រាសាទដែលពោធិរាជកុមារគាត់សាងក៏អញ្ចឹងទេពបានទៅនិយាយប្រាប់ក្មួយបោះពោធិរាជកុមារថាអ្នកឯងធ្វើម៉េចសួរនាំជាងនឹងឲ្យច្បាស់លាស់ដឹងទៅហើយពេលណាអីពេលណាយើងនឹងចង់ចាត់ការជាងនឹងចោលហ្នឹងហើយជាងដឹងញោមជាងដឹងមហិច្ឆតារបស់ពោធិរាជកុមារមកធ្វើប្រាសាទហ្នឹងមកទាំងប្រពន្ធមកទាំងកូនមកនៅនឹងទាំងអស់ដល់ប្រាសាទហ្នឹងវាក្បែរហើយគាត់ចេះតែបន្លាយពេលពោធិរាជកុមារចេះតែសួរជាងប្រាប់ថាបើពិតព្រះអង្គអត់ទាន់ហើយទេនៅខ្វះកន្លែងនេះនៅខ្វះកន្លែងនោះនៅខ្វះកន្លែងនេះនៅខ្វះកន្លែងនោះរហូតដល់ហើយសពគ្រប់ក៏នៅថាមិនទាន់ហើយដែរឥឡូវនៅខ្វះអីប្រាប់អស់ហើយមកនៅខ្វះអីបើកាលណាគាត់សម្លាប់ជាងនឹងពេលហ្នឹងអត់ទាន់ហើយខ្លាចវាមិនទាន់ស្អាតឯជាងនេះដឹងតែមិនសូវស្រួលអត់ទាន់ហើយរហូតអញ្ចឹងជាងក៏កំងថាចង់បានឈើងាប់ស្រាលឈើអត់សរសៃយកមកដើម្បីខ្ញុំចាត់ចែងបន្តទៀតឆ្លាក់ក្បាច់យ៉ាងម៉េចបិទកន្លែងណាដាក់កន្លែងណាគាត់ចេះប្រាប់តាមតិចនិចរបស់គាត់ តែគាត់យកឈើហ្នឹងមកគាត់ធ្វើជារូបសត្វគ្រុឌទេជាងហ្នឹងណាញោមធ្វើជារូបសត្វគ្រុឌឈើអត់សរសៃហ្នឹងធ្វើជារូបគ្រុឌហ្នឹងល្មមប្រពន្ធក៏ចូលបានកូនក៏ចូលបាននៅក្នុងហ្នឹងល្មមហើយប្រាប់ពោធិរាជកុមារថាបើពិតព្រះអង្គចាប់ពីពេលនេះតទៅព្រះអង្គឈប់សួរបើព្រះអង្គរវល់តែសួរខ្ញុំព្រះអង្គមានកម្លាំងខួរក្បាលឯណាអាឡ័យតែគិតធ្វើក្បាច់គិតឆ្នៃបើត្រូវតិចតិចព្រះអង្គហៅសួរចឹងបែកអារម្មណ៍ទូលបង្គំអស់ហើយចឹងព្រះអង្គផ្អាកសួរមករយៈសិនទៅតែហើយគង់ដឹងទេព្រះអង្គពោធិរាជកុមារចេះតែសួរខ្លាចហើយទៅរត់ចោលបាត់តែណែដឹងដែរបើតែប្រាប់តាចិត្តហើយអត់រស់ដែរទេចឹងគាត់ឆ្នៃធ្វើជារូបគ្រុឌហើយសពគ្រប់ទាំងអស់ឲ្យប្រពន្ធឲ្យកូនចូលទៅនៅក្នុងហ្នឹងហើយខ្លួនគាត់ក៏ចូលទៅគាត់មិនដឹងថាមានតិចនិចអីចូលទៅអាសត្វគ្រុឌហ្នឹងហោះបានហ្មងញោមហោះពីអាចន់លើហ្នឹងទៅហ្មងអត់មានពោធិរាជកុមារណាដឹងទេដល់តែថ្ងៃហ្នឹងឮតែថ្ងៃហ្នឹងហើយតែលើកកម្លាំងមកពាត់ដើម្បីចាប់ជាងហ្នឹងមានចាប់បានណានៅហោះប្រយទៅចុះនៅឯប្រទេសមួយទៀតផតយៈប្រទេសបានសម្បត្តិស្រុកស្ដំប្រមូលទៅសុំបរិជាមិញនោះខ្វះនេះខ្វះនោះខ្វះនេះខ្វះរហូតប្រមូលទៅបោះទីតាំងនៅនោះបានជាស្ដេចផែនដីមួយដែរណារឿងហ្នឹងទុកត្រឹមហ្នឹងសិននិយាយរឿងនេះទៀតចាំថ្ងៃណាក្រោយចាំនិយាយរឿងនោះម្ដងណាញោមណាហ្នឹងហើយពោធិរាជកុមារក៏សម្រាប់ជាងមិនបានអញ្ចឹងគិតថាប្រាសាទហើយធ្វើពិធីឆ្លងប្រាសាទព្រោះប្រាសាទមានតែមួយទេកោកតនៈប្រាសាទឈ្មោះអញ្ចឹងណាញាតិញោមមើលទៅដូចដែតនៅលើអាកាសអញ្ចឹងអញ្ចឹងក៏ប្រាប់នាងជាភរិយារៀបចំពិធីដើម្បីឆ្លងប្រាសាទដល់ឆ្លងប្រាសាទយាងព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមកថ្ងៃពិធីឆ្លងរៀបចំពីមុខប្រាសាទហ្នឹងក្រាលសម្ពុតល្អប៉និតល្អណាញាតិញោមសម្ពុតប៉និតល្អដើម្បីជាការទទួលដំណើរព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ពុតថ្លៃក្រាលពីមុខហើយជាមួយនឹងប្រពន្ធគាត់អត់មានកូនទេពោធិរាជកុមារហ្នឹងណាអត់មានកូនទេគាត់និយាយជាមួយប្រពន្ធគាត់ថាថ្ងៃដែលឆ្លងប្រាសាទនេះក្រាលកម្រាលដើម្បីទទួលព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយបើសិនជាព្រះអង្គយាងជន់មកលើសម្ពុទ្ធនេះនឹងប្រកាសជាមានបុត្រដែរតែបើព្រះអង្គមិនជន់គឺដឹងតែអត់ដែរតាំងសច្ចាទិដ្ឋានខ្លួនឯងអញ្ចឹងថ្ងៃពិធីឆ្លងព្រះសម្មាសម្ពុទ្ធលោកយាងមកមានព្រះអានន្ទជាបច្ឆាសមណៈដែលត្រូវនិមន្តមកជាមួយព្រះសម្មាសម្ពុទ្ធនៅខាងមុខប្រាសាទរៀបឡើងល្អប៉និតសំបីតែសម្ពុទ្ធដែលត្រូវក្រាលទទួលដំណើរព្រះសម្មាសម្ពុទ្ធសិតតែសម្ពុទ្ធកម្ពុលដែលថ្លៃល្អព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់យាងមកដល់ព្រះពោធិរាជកុមារក៏យាងព្រះសម្មាសម្ពុទ្ធដើម្បីជន់លើកម្រាលសម្ពុទ្ធហ្នឹងព្រះអង្គទ្រង់មើលទៅព្រះអានន្ទហើយញញឹមអានន្ទក៏សួរបើពិតព្រះអង្គដល់ចម្រើនហេតុអីបានទ្រង់ញញឹមមនាលអានន្ទឲ្យពោធិរាជកុមារប្រមូលសម្ពុទ្ធនេះចេញទៅតថាគតមិនជន់ឡើយឃើញទេតថាគតមិនជន់ហេតុអីបានទ្រង់មិនជន់ទី1គឺនាំឲ្យមានបញ្ហាថ្ងៃក្រោយទី2គឺពោធិរាជកុមារនេះបានដាក់កតិកាសញ្ញាជាមួយប្រពន្ធថាបើតថាគតជន់នឹងមានកូនតែពោធិរាជកុមារអត់ត្រូវមានកូនឃើញទេញោមអ្នកចំណុចទី1អាត្មាចង់និយាយសិនណាចាំចូលរឿងនឹងបន្តិចឲ្យញោមបានជ្រាបព្រះអង្គមិនជន់ខ្លាចបញ្ហាថ្ងៃក្រោយ។ បើសិនជាព្រះអង្គជន់សម្ពុតនេះ សម្ពុតល្អល្អដូច្នេះ វាធ្វើឲ្យអ្នកខាងក្រោយទៀតនោះត្រូវចំណាយ សំបីតែគ្រាន់តែព្រះសម្មាសម្ពុទ្ធយាងមកសោះ ចំណាយសម្ពុតល្អល្អទៅក្រាលហើយ រហូតមកដល់បច្ចុប្បន្នហ្នឹងចឹងដែរ។ សាកមើលមើល លោកមុនមកទៅក្រាលល្អល្អហ្នឹង ខូចលោកអស់ទៀត តាមស្រួលអត់ក្រាល លែងខ្ចីចូលរោងប៉ុនទៀត ខូចអស់ចឹង។ បើមិនជន់ កុំឲ្យធ្លាប់ មែនទេញាតិញោម? បាទ ប៉ុន្តែបើញោមរៀបដើម្បីឲ្យក្រាល ឲ្យដើរអី និមន្តដើរអី ជន់អីទៅ ចិត្តតែរៀបទៅ សំខាន់លើញោមទេ។ ប៉ុន្តែបើទម្លាប់អាត្មា អាត្មាមិនចង់ឲ្យវាធ្លាប់។ ទី1 អារឿងពេលមុនដើរយកផ្កាយកមករយរហូតហ្នឹង ខ្លាចវាជោ ញោមស្គាល់ពាក្យជោ ខ្លាចជោ។ ថ្ងៃនេះមកគេដាក់ទៅ ប៉ុនក្រោយអត់ដាក់ ជោងបដ ாய் ឃើញទេញោម? អាហ្នឹងខ្លាចជោចឹង។ អញ្ចឹងដល់ពេលខ្លះទទួលអ្វីបាន ទទួលនឹងទៅសម្រាប់ប្រសង់នោះ មែនទេញាតិញោមណា? ហ្នឹងហើយ។ ដល់ពេលធម្មកថានេះមកតក្រាលសម្ពុតល្អ ក្រាលកំរាលព្រំល្អ បានដើរចូល មិនក្រាលល្អមិនចូលទេ លោកមិនសូវហ្មានទេ បើគាត់ញាតញោមធ្វើយូរទៅ ខូចលោកអស់ ខូចចរិតលោកអស់ អាចរិតស៊ីនរបស់លោក មែនទេញាតិញោម? ហ្នឹងកុំឲ្យខូចអាចរិតហ្នឹង។ បាទ ហើយរឿងរយផ្កា រឿងលៀងជើង រឿងយកផ្កាមកចាំ អាត្មាជួបអស់ហើយ អាត្មាដើរទេសច្រើនឆ្នាំហើយ ជួបអស់ហើយ។ បើថាមានផ្កាឈូក មានផ្កាម្លិះ ឲ្យចង់លិចខ្លួនយើងរកកន្លែងកាន់បានទេ អើយាយនេះមកតង យាយនោះមកតង ចាំមកហងប៉ុន លេងកចៃអស់ លេងមកហងប៉ុនហើយ យើងចាប់ផ្ដើមទៅទទួលតាំងផ្លូវនោះមក គាត់ចាំទទួលយើងនោះហើយ មនុស្សហុចមកហុចមកឡើងពេញអស់ ដល់អត់អីកាន់ គាត់យកមកយកគៀនគៀនហ្នឹងហ្មងហ្នឹង។ អាហ្នឹងវាមិនទៅជាប៉ុន ចាប់ដើមទៅជាញុកយកមកដូចធំចម្រាមប្រណា។ ពេលខ្លះដល់ក្រោយមក អាត្មាថាទទួលតែពីរតងអីបានហើយញោម ក្រៅពីហ្នឹងទុកបូជាព្រះមកមានអីញាតិញោម អាចបូជាព្រះបានណា ហ្នឹងហើយ ទុកបូជាព្រះទៅ។ អកន្លែងមួយខ្លះទៀត តើតែដើរបដើរយផ្កាបដើ អាត្មាថាអឲ្យតែដើររយផ្កា ឈប់ដើរហើយ ជឿឡាដល់ឈរហ្នឹង ចាំមកសែងដាក់ក្រែហ្មង កុំឲ្យវាខូច វាខូចចរិតលោក មែនទេញាតិញោម? ហើយបែបនេះ អាត្មាធ្លាប់ប្រាប់ញាតិញោមក្នុងក្រែទេសនា អាត្មាថាបើទទួលលោកទេសអញ្ចឹង ទទួលលោកមកសូត្រមន្តក៏ចឹងដែរ បើទទួលលោកសូត្រមន្តមកធម្មតាទេ លោកទេសមកខុសពីធម្មតាទេ កុំអី ព្រោះលោកសូត្រមន្តហើយលោកទេស លោកដូចតែគ្នាទេ មែនចឹងហ៎ញាតិញោម? បើពេលខ្លះរៀងហឹកហាក់ពេក អាត្មាតែឃើញគេទទួលហឹកហាក់ពេក បុនខ្លះនៅស្រុកស្រាប់ប្រួចចូលតាមពីក្រោយនេះ អង្គុយធ្វើក្រែធ្វើបង្អើយ គាត់ទៅចាំទទួលនោះ ពួកពេលខ្លះវាហឹកហាក់ពេកណាញាតិញោម វានាំឲ្យយើងខូចចរិតយើង ខូចចរិតយើង ថ្ងៃក្រោយគេអត់ឃើញទទួល អញអីឯងធម្មកថាដែរ មិនកុំទទួល តនោះគេទទួល មិនមកនេះគេមិនទទួល ឃើញខូចចរិតទេញោម ខូចអាចរិតស៊ីនយើងណាញោមណា។ ហើយញោមចឹងណា សាកមើល យើងអ្នកធំណា ពេលខ្លះយើងអ្នកធំណា អូអេដាម អូលោកទាវគេចេះ ដល់ថ្ងៃក្រោយអេដាមលោកទាវតប៉ុន គេអត់ស្គាល់ ងប្រហើយ អីឯងជំទាវដែរ មិនអត់ស្គាល់ឯង ធ្វើម៉េចណាគេស្គាល់យើងរហូត បើអត់មានពាក់នៅថ្ងាសថាឯងជំទាវបងហ្នឹង មែនទេញាតិញោមណា? ចឹងនេះបើយើងនិយាយទៅថា ព្រះសម្មាសម្ពុទ្ធមិនចង់ឲ្យមានបញ្ហាខាងក្រោយ ព្រះអង្គត្រាស់អញ្ចឹងណាញាតិញោម ខ្លាចខៃលោថ្ងៃក្រោយទៅត្រូវតែអញ្ចេះ ត្រូវតែអញ្ចោះ។ ពេលខ្លះប្រសង់អ្នកបួសចូលទៅផ្ទះអ្នកស្រុក មិនមែនតែផ្ទះអ្នកមានឯណា មែនទេញាតិញោម? មានផ្ទះខ្លះត្រូវផ្ទះលំបាកវេទនា អញ្ចឹងតើចូលទៅរកសម្ពុតល្អល្អក្រាលទទួលដែរឬយ៉ាងម៉េច ឃើញទេញាតិញោម? អញ្ចឹងបានព្រះអង្គមើលទៅមុខឃើញថាមិនល្អ ទើបបានព្រះអង្គមិនព្រមទទួលជន់លើសម្ពុតរបស់ពោធិរាជកុមារ យល់ទេញាតិញោម? យល់ទេ? ចិត្តលោកនិមន្តទៅបិណ្ឌបាតតាមផ្ទះខ្លះ ដូចព្រះមហាកស្សបៈអី លោកត្រូវទៅអនុគ្រោះផ្ទះអ្នកក្រ។ ពេលខ្លះអត់ទាំងមានបាយនៅក្នុងផ្ទះមានបាយក្តាំងណាហើយបានសម្ពុតកម្មពលណាមកក្រាលទទួលហ៎មែនទេញ៉េនេះហើយបិណ្ឌបាតតាមផ្លូវមានណាគេក្រាលអីទទួលហើយនៅតែក្រាលរហូតអញ្ចឹងលោកឯងអត់មានផ្លូវដើរលើហ្នឹងអត់ក្រាលអត់ដើរហ្នឹងអញ្ចឹងបានព្រះអង្គមិនព្រមមិនត្រង់ជន់ព្រះអានន្ទក៏ប្រាប់ទៅដល់ពោធិរាជកុមារថាសុំមហាបពិត្រប្រមូលសម្ពុតដែលក្រាលនឹងវិញចោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មិនជន់ឡើយអញ្ចឹងបានប្រមូលហើយចូលទៅទទួលផាត់តកិច្ចអីសពគ្រប់បានពោធិរាជកុមារនឹងលើកបញ្ហានឹងសួរព្រះអង្គបពិត្រព្រះអង្គដល់ចម្រើនហេតុអីបានព្រះអង្គទ្រង់មិនជន់លើសម្ពុតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមហាបពិត្រចុះមហាបពិត្រក្រាលសម្ពុតនឹងបាននិយាយអ្វីខ្លះខ្ញុំព្រះអង្គជាមួយនឹងភរិយាថាបើសិនជាមានបុត្រនោះព្រះអង្គនឹងជន់តែបើព្រះអង្គមិនជន់បានន័យថាខ្ញុំព្រះអង្គមិនមានបុត្រឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមហាបពិត្រត្រូវហើយមហារាជមិនមានបុត្រទេហើយមិនមែនមិនមានតែឥឡូវទេអត់មានយូរហើយពីថ្ងៃនេះក៏អត់ទៅមុខអត់ដែរឃើញទេញ៉េបពិត្រព្រះអង្គដល់ចម្រើនហេតុអីទៅព្រះអង្គតើខ្ញុំព្រះអង្គសាងកម្មអីទើបបានមិនមានបុត្រនេះអាត្មាទេសរឿងនេះអត់កូនឲ្យស្ដាប់ថាមកពីរឿងអីបានអត់កូនអូមានចឹងដែរអញ្ចឹងហើយអាត្មាអត់ដឹងទេអាត្មាទេសតាមធម៌អត់ទេណាហើយចាំស្ដាប់តើហ្នឹងហើយអេមិនតាន់ទេគាត់នៅក្មេងទៅមិនតាន់ចាស់ដូចពោធិរាជកុមារបាទអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាដោយសារសំគួរដល់កម្មដែលមហាបពិត្របានសាងពីអតីតកាលមកហើយបានពោធិរាជកុមារថាបពិត្រព្រះអង្គតើអតីតកាលរបស់ខ្ញុំព្រះអង្គធ្វើអីខ្លះទើបបានធ្វើឲ្យខ្ញុំព្រះអង្គអត់កូនហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងកាលដល់កន្លងទៅហើយទៅទៀតណាញោមណាញោមអីអ្នកដើមកណាទៅទៀតណាកាលដល់កន្លងទៅហើយមានសំពៅមួយជិះគ្នា500នាក់អញ្ចឹងអ្នកទាំងពីរអ្នកនេះជាប្តីប្រពន្ធនឹងគ្នាក៏ចូលទៅជិះសំពៅនឹងដែរសំពៅនឹងក៏ធ្វើដំណើរទៅដល់ពាក់កណ្ដាលសមុទ្រទៅត្រូវព្យុះក៏សំពៅនឹងក្រឡាប់ធ្វើឲ្យអ្នកក្នុងសំពៅទាំងអស់500នាក់ស្លាប់ទាំងអស់សល់តែ2នាក់ប្តីប្រពន្ធហើយបានប្រទះក្តារនិងបានប្រទះក្តារសវេសវាប្រតេងបតោងជាមួយប្តីប្រពន្ធហ្នឹងទៅក៏ទុកបដែតខ្លួនលើប្រទះក្តារហ្នឹងហើយចេះដែនទៅដល់កោះតូចមួយដល់ពេលដល់កោះតូចមួយជីវិតដែលពីអ្នកប្តីប្រពន្ធរស់នេះរស់ផុតពីស្លាប់រហូតមកដល់លើកោះនេះតែអត់មានអ្វីបរិភោគទេក្នុងពេលនោះកម្លាំងក៏ខ្សោយអត់មានកម្លាំងទេអញ្ចឹងគាត់អត់មានកម្លាំងទាំងប្តីទាំងប្រពន្ធអាហេវក៏ហេវអត់អាហារអត់មានអីនៅក្នុងពោះគាត់ក៏ទៅយកអាកូនចាបតូចៗណាកូនសัตว์ដែលមានដែលវាហើមរួចណោះហ្នឹងហើយយកមកហែកស៊ីទាំងរស់ញោមហែកស៊ីព្រោះមិនដឹងទៅធ្វើអីបើវាហេវពេកណាញោមហ្នឹងហើយដល់ឲ្យយូរទៅដល់មានកម្លាំងទៅអាសัตว์ធំក៏អត់យកទៅយកតែកូនសัตว์ទេអាកូនតូចកូនសัตว์ជើង4កូនសัตว์ជើង2កូនសัตว์ស្លាប់អីចឹងណាគាត់រស់នៅលើកោះហ្នឹងដោយសារតែហូបកូនរបស់សัตว์ហ្នឹងឯងឃើញទេញ៉េញចឹងរហូតដល់អស់ជីវិតរបស់គាត់ទៅអញ្ចឹងបានន័យថានេះសមហើយសមគួរដល់កម្មហើយមិនមែនទៅតែអត់ឥឡូវទេអត់យូរហើយព្រោះកម្មរបស់ខ្លួនឯងធ្វើវាមិនតាន់អស់ទៅបានមកដល់ឥឡូវនេះក៏តថាគតមិនជន់សម្ពុតនឹងដែរព្រោះអ្នកឯងមិនត្រូវមានកូនទេឃើញទេញ៉េញចឹងហេតុផលមកពីយើងហូបកូនគេឃើញទេញ៉េហូបកូនគេនៅលើកោះហ៎ណាញ៉េណាដូច្នេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអញ្ចឹងថា ព្រះអង្គត្រាស់ថាអត្តានញ្ចេបយ៉ាងជាញាមិញបណ្ឌិតបើដឹងថាខ្លួនឯងជាទីស្រឡាញ់គួររក្សាខ្លួននឹងឲ្យល្អឃើញទេគួរស្ងួនក្រងខ្លួនឯងនឹងឲ្យល្អក្នុងវ័យទាំង3វ័យណាមួយឥឡូវវាផ្្លាត់វ័យណាមួយយើងរក្សាខ្លួនឯងឲ្យល្អបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់គួររក្សាខ្លួនឲ្យល្អនេះនិយាយនេះគឺនិយាយតែបើម្នាក់ទាំងឡាយដឹងតែយើងជាមនុស្សល្អហើយណាគួរស្រឡាញ់ខ្លួនឯងរក្សាខ្លួនឯងឲ្យបានមែនទេញាតិញោមបណ្ឌិតហ្នឹងណាគឺអ្នកធ្វើល្អទាំងឡាយហ្នឹងណាគួររក្សាស្រឡាញ់ខ្លួនឯងហ្នឹងរក្សាខ្លួនឯងឲ្យបានកាលណារក្សាមិនបានដូចប្តីប្រពន្ធពីរនាក់អញ្ចឹងវាទៅជារឿងកម្មមករហូតអត់មានកូនរហូតហ្នឹងឯងណាញាតិញោមអញ្ចឹងយើងវ័យទាំង3ឥឡូវថ្មនិយាយពីវ័យសិនវ័យទាំង3វ័យណាមួយវ័យទាំង3ក្នុងនេះគឺសំដៅទី1បឋមវ័យបឋមវ័យវ័យពីក្មេងទៅរហូតដល់ពេញកន្លោះពេញកំមុំមជ្ឈិមវ័យវ័យកដាលវ័យកដាលឯបច្ឆិមវ័យវ័យចុងបញ្ចប់ចឹងរក្សាក្នុងវ័យទាំង3វ័យណាមួយក៏ត្រូវតែថែរក្សានៅអំពើល្អដែរយល់ទេញាតិញោមហ្នឹងថែរក្សានៅក្នុងអំពើល្អរក្សានៅអំពើល្អទោះបីបឋមទោះបីមជ្ឈិមទោះបីបច្ឆិមវ័យណាក៏ត្រូវការអំពើល្អដែរមិនមែនចាំបាច់តណែតចាស់ហើយបានត្រូវការអំពើល្អអត់ទេវ័យណាក៏បានត្រូវតែរក្សាអំពើល្អបើអានឹងបើណាបើសិនណាពាក្យថាបើសិនជាយើងជាបណ្ឌិតបើសិនយើងជាអ្នកមនុស្សល្អយល់ទេញាតិញោមតែបើយើងមិនមនុស្សល្អមិនបាច់ទេតែនេះនិយាយថាបើសិនជាយើងមនុស្សល្អពុទ្ធថាអញ្ចឹងណាញោមតែយើងម្នាក់យើងមិនមែនណាមិនចង់ល្អមែនទេញោមចង់ល្អដែរចង់ល្អដូចតែគ្នាញោមក៏ដោយអាត្មាក៏ដោយអញ្ចឹងបើយើងដឹងតែខ្លួនឯងចង់ល្អហើយជាមនុស្សល្អហើយគួររក្សាស្ងួនក្រងវ័យទាំង3នេះវ័យណាមួយបឋមវ័យមជ្ឈិមវ័យនិងបច្ឆិមវ័យវ័យណាក៏ជាវ័យដែលយើងអាចធ្វើបុណ្យបានធ្វើអំពើល្អបានមែនទេញាតិញោមណានឹងព្រោះអាត្មាធ្លាប់ឮហើយគេថាបុណ្យទានតើតែយើងចាស់តិចទៅបានសមក្មេងវាមិនសមអានឹងភាសានឹងពីសម័យដើមឥឡូវហួសឌីឡេហើយគេកវត្តចោលអស់ហើយវាមិនមែនដល់តែចាស់បានធ្វើអំពើល្អសមឯណាមែនទេញោមប្រមាណក៏បានសិលក៏ដោយសិលគេថាចាំចាស់បន្តិចចាំរកសិលតែក្មេងក៏គេសុំបានដែរភាសាហ្នឹងហួសកំណត់ហើយបើ expire ហើយហ្នឹងហើយ expire ហើយព្រោះសិលក៏ដោយអំពើល្អក៏ដោយគេអត់មានប្រកាន់អាយុណាញាតិញោមបាសិកាវិសាខា7ឆ្នាំថ្វាយខ្លួនបាសិកាមានចាំបាច់កំណត់អាយុណាមែនទេញាតិញោមអញ្ចឹងការសាងអំពើល្អវ័យទាំង3ហ្នឹងវ័យណាមួយញាតិញោមគួររក្សាគួរធ្វើហើយព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់មិញថាបណ្ឌិតដឹងតែខ្លួនជាទីស្រឡាញ់ខ្លួននឹងតើខ្លួនគួរជាទីស្រឡាញ់របស់ខ្លួនឯងឲ្យអត់ហ៎ញាតិញោមអ្នកក្រៅអ្នកក្នុងតើខ្លួនគួរជាទីស្រឡាញ់របស់ខ្លួនឲ្យអត់គួរឲ្យអត់បើយើងនៅដឹងតែខ្លួនឯងជាទីស្រឡាញ់របស់ខ្លួនណាគឺយើងនឹងអាចធ្វើល្អបានខ្លះតែបើមើលមកខ្លួនលែងជាទីស្រឡាញ់ហើយអានឹងចប់ហើយចប់ហើយមើលមកខ្លួនស្អប់ខ្លួនអានឹងដល់ពេលស្អប់ខ្លួនចាប់ផ្ដើមហើយចាប់ផ្ដើមកាត់សេតតែម្ដងពីរកែអានឹងស្អប់ខ្លួនឯងអាហ្នឹងធ្វើខ្លួនឯងមិនឲ្យជាទីស្រឡាញ់មួយទៀតពុទ្ធលោកត្រាស់ថាអញ្ចឹងបុគ្គលដែលមានខ្លួនឯងគួរជាទីតេះដៀលខ្លួនឯងខ្លួនឯងគួរជាទីតេះដៀលខ្លួនឯងតេះដៀលយ៉ាងម៉េចខ្លួនឯងនេះដែលសំគួរតេះដៀលខ្លួនឯងនេះនៅពេលដែលខ្លួនឯងធ្វើអំពើមិនគប្បីគួរខ្លួនឯងតេះដៀលខ្លួនឯងចាំគេដតីមកតេះដៀលវាមិនសមអ្នកដតីមកស្ដីថាវាមិនតំណងតែបើខ្លួនឯងគួរថាឲ្យខ្លួនឯងអានឹងសមមែនទេញោមឧទាហរណ៍ខ្លួនឯងឈ្មោះអីកក្កដាឧទាហរណ៍ណាកក្កដាអើយឈប់ខូច ទីហោណាកកដាអើយឈប់ចាក់កតុយលេខកកដាអើយឈប់លូដាក់កូនចៅឧទាហរណ៍ណាញោមណាអាហ្នឹងខ្លួនឯងជាទីដែលកន្លែងគួរតេះដៀលហើយមួយទៀតព្រះអង្គត្រាស់ថាអត្តានំឧបមង្គត្វាយកខ្លួនមកជាឧបមាទៀតឃើញទេញោមអញ្ចឹងទាំងអស់ហ្នឹងបើដឹងថាខ្លួនជាទីស្រឡាញ់គួររក្សាខ្លួនឲ្យល្អឥឡូវខ្លួនយើងហ្នឹងគួរជាទីស្រឡាញ់ណាមែនទេញោមស្រឡាញ់ណាបើហើយខ្លះគេថាមិនមែនទេស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធខ្លាំងជាងស្រឡាញ់ខ្លួនអាហ្នឹងអត់ល្អស្រឡាញ់កូនខ្លាំងជាងស្រឡាញ់ខ្លួនក៏អត់ល្អដែរណាម៉ែឪណាហ្នឹងនិយាយគ្នាហើយចាប់ពីថ្ងៃហ្នឹងតទៅអើយកុំថាស្រឡាញ់កូនណាខ្ញុំមិនសូវគិតពីខ្លួនទេខុសហើយកូនឲ្យស្រឡាញ់ហើយតែខ្លួនក៏ស្រឡាញ់ដែរត្រូវស្រឡាញ់ខ្លួនឯងមុនសិនបើចង់មើលមុខកូនឲ្យបានយូរស្រឡាញ់ខ្លួនសិនទៅមែនទេញោមតើស្រឡាញ់ឲ្យបានច្រើនចង់ឃើញមុខកូនបានយូរចង់នៅមួយកូនបានយូរស្រឡាញ់ខ្លួនឯងឲ្យច្រើនកុំងកុំងក់ច្រើនពេកនេះស្មាននិយាយនំដុំនោះឯណាងក់ងច្រើនណាស់កុំងក់កុំងច្រើនពេកមែនទេញោមហើយត្រូវស្រឡាញ់ខ្លួនឯងឲ្យច្រើនស្រឡាញ់ខ្លួនឯងជាងស្រឡាញ់កូនស្រឡាញ់ខ្លួនឯងជាងស្រឡាញ់មេដាបេដាស្រឡាញ់ខ្លួនឯងជាងស្រឡាញ់ប្តីស្រឡាញ់ខ្លួនឯងជាងស្រឡាញ់ប្រពន្ធស្រឡាញ់ខ្លួនឯងជាងអ្វីៗទាំងអស់តើតែស្រឡាញ់ខ្លួនឯងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ពេលដែលត្រាស់ដឹងថ្មីព្រះអង្គញ៉ាំងជាប្រយោជន៍ទី1ព្រះអង្គញ៉ាំងប្រយោជន៍សម្រាប់ខ្លួនឯងឃើញទេញ៉ាំអដ្ឋចរិយាញ៉ាំងប្រយោជន៍ឲ្យកើតសម្រាប់ខ្លួនព្រះអង្គឃើញទេទី2ញាតតដ្ឋចរិយាធ្វើឲ្យដើម្បីញាតទី3លោកកដ្ឋចរិយាទៅបានញ៉ាំងឲ្យសត្វលោកទាំងមូលចឹងដំបូងធ្វើឲ្យខ្លួនឯងសិនបើខ្លួនឯងមិនមានការត្រាស់ដឹងតើទៅសំដែងប្រុសញាតយ៉ាងម៉េចបើខ្លួនឯងមិនត្រាស់ដឹងតើទៅសំដែងប្រុសសត្វលោកម៉េចមែនទេញោមអញ្ចឹងវាតើតែខ្លួនឯងមុនណាដូចគ្នាអញ្ចឹងតើតែមើលខ្លួនឯងសិនស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់បងស្រឡាញ់ប្អូនចុះបើខ្លួនឯងអត់ស្រឡាញ់គិតម៉េចញាតិញោមឲ្យគេសក់ទៅខ្ញុំមិនសក់អាហ្នឹងវាមិនសមប្រកបពេលខ្លះចង់ឲ្យគេល្អតែខ្លួនឯងមិនព្រមល្អនេះគិតម៉េចទៅញាតិញោមញាតិញោមអើយគិតម៉េចទៅគិតវាមិនល្អមែនទេញាតិញោមណាចង់ឲ្យគេល្អខ្ញុំអត់ខ្វល់ទេខ្ញុំងាប់ថ្ងៃណាក៏បានដែរហេគេថាអញ្ចឹងបានងាប់ថ្ងៃណាក៏បានចុះបើវាងាប់ឥឡូវគិតម៉េចអញ្ចឹងតើយើងគិតខ្លួនយើងសិនណាមែនទេញាតិញោមគិតខ្លួនយើងសិនហើយបើយើងចង់សង្គ្រោះអ្នកណាម្នាក់តើយើងសង្គ្រោះខ្លួនឯងបានហើយឬនៅតែប៉ុណ្ណឹងមែនទេញាតិញោមដូច្នេះបានព្រះអង្គត្រាស់ថាអត្តាហិអត្តដោនីថោខ្លួនជាទីពឹងរបស់ខ្លួនមែនទេញោមណាហើយបើខ្លួនឯងមិនមែនជាទីពឹងខ្លួនឯងគិតយ៉ាងម៉េចឃើញទេញោមថ្មីត្បិតតែរាល់ថ្ងៃនេះណាមានខ្សែមានខ្នងមានកឡោះគេថាមិនបាច់ខ្វល់អីច្រើនទេមានខ្នងពឹងតែខ្នងបានស្មាថាបានពឹងខ្នងវាមានហើយតែបើយើងខ្លួនឯងដែលទៅពឹងខ្នងខ្លួនឯងមិនចេះអីសោះអាខ្នងជួយក៏អត់កើតទេណាបាទខ្នងជួយអត់កើតទេបើសិនតែខ្លួនយើងអត់មានចេះអីផងមែនទេញាតិញោមបើយើងចង់ឲ្យខ្នងជួយជាសួរតែយើងជួយអីខ្លួនឯងបានអត់ឧទាហរណ៍ខ្នងយកទៅអាស្អីក៏អត់ចេះអាស្អីក៏អត់កើតអាធ្វើអីក៏អត់កើតឥឡូវឲ្យខ្នងធ្វើម៉េចមែនទេមួយទៀតឧទាហរណ៍ខ្លួនឯងស្អីក៏ខ្លួនឯងអាចទៅរួចខ្នងគេគ្រាន់តែជួយជោគជួយចែវវាទៅហើយព្រោះអីយើងមានសមត្ថភាពសម្រាប់យើងបាត់ទៅហើយតែយើងក៏ថាអញអត់ខ្វល់ខ្នងអញមានខ្សែអញមានរៀនកុំរៀនប្រឹងកុំប្រឹងអញដឹងអាងខ្សែណែអាខ្សែហ្នឹងយកទៅធ្វើឲ្យកើតទៀតណាតាមស្រួលខូចខ្សែហ្នឹងទៀតដោយសារយើងនឹងត្មងអាយើងខ្សែយើងខ្សែមិនជាប់ដូចខ្សែកាបមែនទេញោមអញ្ចឹងបុរាណលោកថាជួយខ្លួនឯងសិនចាំព្រះតាមជួយយើងមែនទេញោមណាអញ្ចឹងសរុបមកវិញថាបើបណ្ឌិតដឹងតែខ្លួនឯងជាទីស្រឡាញ់គួរថែរក្សាខ្លួននឹងឲ្យល្អក្នុងទីនេះថែកុំឲ្យធ្លាក់នៅក្នុងអំពើបាបណាញោមណាបាបដោយកាយ បាបដោយវាចា ហើយបាបដោយចិត្ត អាហ្នឹងបើខ្លួនឯងជាទីស្រឡាញ់ ថែឲ្យបានឲ្យស្អាត មែនទេញាតិញោមណា? បាបដោយមាត់ មិនខ្ចីនិយាយរឿងអាក្រក់ហ្មងណា ធ្វើម៉េចថានិយាយតែអំពើល្អ និយាយតែត្រឹមត្រូវទៅហ្មង ហើយកុំឃើញគេនិយាយអាក្រក់ហើយយើងអាមាស់មាត់ត្រំទៅ បើខ្ញុំមិននិយាយក៏វាអត់បញ្ហាដែរ និយាយតែឯងចោះតែប៉ុណ្្នឹងទៅ។ មាត់រៀនវឹកហាត់មាត់និយាយអំពើល្អ អាហ្នឹងបានត្រឹមត្រូវ មែនទេញាតិញោម? ចិត្តក៏ដោយ ចិត្តកុំគិតរឿងអាក្រក់ ចិត្តគិតរឿងណាដែលល្អល្អ កុំគិតរឿងតូចចិត្ត កុំគិតរឿងអន់ចិត្ត កុំគិតរឿងគុំគួនគេ កុំគិតរឿងឈ្នាននេះគេ កុំគិតរឿងណាដែលធ្វើឲ្យអាផ្លូវចិត្តនឹងវាអត់សុខញាតិញោម។ ដល់ចឹងអត់សុខទៅ អាចិត្តយើងនោះធ្វើដូចជាគិតកុំកើតអាដើរ កុំកើតអាស្អី គិតតែពីមួយថ្ងៃមួយថ្ងៃ គិតតែពីរឿងអារម្មណ៍មួយ គិតថាគេលើសអញហើយ គេលើសអញហើយ គេលើសអញ អញអត់ដល់គេហើយ ហើយសុខហ៎ញោម? អត់សុខទេ។ ហើយរវាងយើងអ្នកគិតឈ្នាននេះគេ និងគេអត់ដឹងតែយើងឈ្នាននេះនឹង នរណាអ្នកហត់មើលញោម? ណាគេហត់ឥឡូវ? ដូចញោមហើយ អាត្មាចំណែនញោម ញោមចេះចេះចេះ អាត្មាចំណែនណា កូនញោមក៏ល្អ រកស៊ីបាន អាត្មាផ្ទះចិត្តញោម ហើយអាត្មារកស៊ីអីក៏មិនបាន មួយថ្ងៃមួយថ្ងៃគិតតែពីអន្តរាយចេះចោះ ហើយអាត្មាខឹងញោមណា ធ្វើម៉េចឲ្យញោមនឹងបន់ ឲ្យញោមនឹងវិនិច្ឆ័យអន្តរាយ តែអត់ឃើញវិនិច្ឆ័យ ស្រាប់តែជាបន់ទៅក៏ជាលក់ដីទៅត្រូវរហូត ហើយដល់អ្នកដែលពិបាកចិត្តណាណា អាត្មា ហើយញោមពិបាកឯង ញោមអត់ពិបាក ព្រោះញោមអត់ដឹងថាអាត្មាចំណែនញោមទេ មែនទេញោម? ចិត្តដូចគ្នាអញ្ចឹងណា បើយើងរៀនអប់រំ រៀនហាត់រៀនពុតចិត្តដល់ឲ្យវាត្រូវ ឲ្យវាល្អ នោះសេចក្តីសុខកើតមានសម្រាប់ខ្លួនយើង យកខ្លួនយើងជាទីស្រឡាញ់របស់ខ្លួនយើង មែនទេញាតិញោមណា? ចឹងបានពពុទ្ធត្រាស់ថា គួស្ងួនក្រងក្នុងវ័យទាំង3 វ័យណាមួយហ្នឹងហើយ រក្សាទាំង3ហ្នឹងណា ទាំងបឋមវ័យក៏សាងល្អ មជ្ឈិមវ័យក៏សាងល្អ ឯបច្ឆិមវ័យចុងបញ្ចប់ក៏សាងល្អ នេះគេហៅថាបណ្ឌិត គឺជាអ្នកសាងអំពើល្អហើយ។ សូមអនុមោទនា។